លោកមេញស្ដាប់ជាទីមេត្រីវិទ្យុជាតិកម្ពុជាមានសេចក្តីសោមនស្សរីករាយសូមនាំយកអាយ៉ៃរឿងអាឡេមកផ្សាយជូនលោកមេញស្ដាប់កំសាន្តរឿងនេះនិពន្ធដោយលោកទុនដែនសម្ដែងដោយក្រុមសិល្បៈបរាណវិទ្យុខ្ញុំសពថ្ងៃនេះជាអ្នកប្រកបមុខរបរធ្វើស្រែចម្ការដើម្បីចិញ្ចឹមជីវិតខ្ញុំមិនដឹងជាភពព្រេងអាក្រក់អីខ្ញុំនេះបានជាតាំងតែពីចាប់ដៃក្តីប្រពន្ធមកនោះអស់រយៈពេល16ឆ្នាំហើយអូមានតែកូនប្រុសមួយកំសត់អីកំសត់មកដាក់កូនប្រុសនោះយោពរពលរពោចពផ្លេកពផ្លូចនឹងព្រៀនប្រដៅនឹងវានឹងម្ដងនឹងយោវាដោះសាឲ្យធូរហើយយោអានេះបើតែទៀតទៅនោះមិនដឹងជាយ៉ាងម៉េចទេតែណហើយចាំព្រេងវាសនារបស់វាទៅចុះខ្ញុំនឹងមិនដឹងធ្វើម៉េចទេមកមួយថ្ងៃនឹងដើរនឹងដើរអយទៅរៀនក៏មិនទៅអយទៅស្រែចម្ការក៏មិនទៅទីអូវគីទៅដើរភូតផោបោកបឆោតគេឯងរលរាល់តែថ្ងៃហ្នឹងចាំតមកអញ្ចឹងបានជាអ្នកស្រុកទាំងអស់ហ្នឹងគេនាំគ្នាហៅថាអាឡាវអាឡាវអឺគិតគូអស់ជួយបរមាខ្ញុំអូចុះផឹកនេះវាទៅណាបាត់ទៅចេះម៉ែវាគួរមិនឃើញម៉ែលាវអើយម៉ែលាវចាអូយតានិងទេមកចូលអ៊ូលទាំអីហ៎ឲ្យវាទាំងផឹកហ្នឹងអាខ្ញុំនឹកកំពុងគិតពីរឿងកោណាព្រោះវាចេះតែដើរបាត់ដើរបាត់មួយថ្ងៃហ្នឹងបន្តិចឮថាទៅរករឿងគេណោះរួចបន្តិចឮថាទៅបោកប្រាស់គេណោះទីរួចម្សិលមិញនេះខ្ញុំឃើញក្មេងអូដេញពពាក់ពពូនពីក្រោយដល់ឯសួរទៅថាទីលេងលោរួចដល់ចាញ់គេនោះស្ដោះទឹកមាត់ដាក់លោមិនតែដាក់ខ្វេះអាមាត់លោធាក់កពីតអាមាត់លោគេទាំងអស់ទៅទីហ្នឹងហើយឪវាឯងខ្ញុំប្រាប់មិនជឿខ្ញុំថាឲ្យឪវាឯងហ្នឹងលុតវាឲ្យក្តៅតាំងពីតូចមកហើយប៉ុន្តែឪវាឯងនេះចេះតែថាអាណិតវាព្រោះមានកូនតែមួយឥឡូវជឿទេវាធ្វើឲ្យយើងលំបាកអញ្ចឹងទៅឃើញទេខ្ញុំនឹងដូចជាអស់មកគិតទៅហើយឲ្យគិតយូរយូរទៅដូចជាចង់អស់សំណើជាតែជាអញ្ចឹងទៅវិញព្រោះអាណាដែលឮប្រើឲ្យវាទៅរៀនអសរនៅវត្តព្រោះថាចាប់វត្តយកមកដាក់ក្បែរផ្ទះបានវារៀនយីអាក់ព្រេលីវិញព្រោះឆ្ងល់ដែរឪវាខ្ញុំនេះគិតថាតើអាហ្នឹងវាចេះមកពីណាក៏វាប្រសពភូតផលកលិចកលុចម៉ែខ្ញុំដេញអីវាមិនដែលទាល់ទេវាដោះឲ្យផុតខ្ញុំដូចជាហួសចិត្តត្មងហើយឪវាណែម៉ែវាឯងហៅវាមកផ្លែតបួននៅកន្លែងហ្នឹងយ៉ាងម៉េចចាចាហៅមកអឺអាឡាវណាអើឡាវកូនអាឡាវកូនមកមកណែមកផ្លែតខ្ញុំធ្វើអីខ្ញុំមកវល់ឡាម៉ែអើយម៉ែយ៉ារវល់ហ៎ហ៊ឺរវល់លោកកូនណែមើលកូនឯងមកណែមកផ្លែតឪឯងហៅណាចាកូនយកកដុំឆែបឆែបឆែបយ៉ាម៉ែខ្ញុំមកទៀតអើកូននេះលេងតែបញាក់បងយី
តបនេះគ្រាន់តែភ្ញាក់ទូមកអោបឯងទាំងព្រឹកត្មងអស្ចារ្យណាស់នេះអឺឯងមិនដែលឃើញណាឪនឹងម៉ែអោបគ្នាដល់មកឃើញអូឯងម៉ែដូចហនុមាននឹងនាងមច្ឆានុបចិនតោះមកកូននេះយេកូននេះរបិលពូចយើងបាននេះគេដេញវាយរាល់តែថ្ងៃនឹងនោះមកវាកាត់ទៅឪវាឯងហ្នឹងមួយថ្ងៃមួយថ្ងៃគិតតែពីភូតកុហកបោកប្រាស់គង់មានថ្ងៃណាមួយវាធ្វើឲ្យឯងទឹកភ្នែកមិនខានទេចាំតែមើលទៅដឹងអីទេអើឯងម៉ែឲ្យតែមកជួបខ្ញុំដឹងតែពលអ៊ូរ៉ាទំលអ៊ូរ៉ាទំណែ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 ប្រយ័ត្នជុំទ្រាំបានណាណាប្រយ័ត្នទ្រាំបានយោអានេះតែទ្រាំបានតែលោកកូនណាយខ្ញុំដឹងហើយអូឯងហ្នឹងបងហើយតែខ្ញុំដើរបាត់ពីផ្ទះទេអាយេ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 ខ្ញុំដឹងហើយមើមើមើឯងដឹងអីឥឡូវហ៎ឯងដឹងអីមើមើនិយាយនិយាយមកម៉ែមូលនិយាយជឿនិយាយទៅខ្ញុំនិយាយតាមត្រង់ឥឡូវហ្នឹងនិយាយទៅឯងថាដល់ឥឡូវថាមកនិយាយទៅខ្ញុំដឹងហើយម៉ែព្រមទាំងអ៊ូឲ្យតែខ្ញុំចេញទៅនឹងអាលផ្លែគឺចង់និយាយថាម៉េចទៅដឹងហើយម៉ែព្រមទាំងអ៊ូឲ្យតែខ្ញុំចេញទៅនឹងអាលឯផ្លែព្រោះអីអ៊ូគាត់ធ្លាប់ធ្វើពេទ្យទុផ្លែទាំងណៃកាយពីអ្នកអាឡូវចូលឯងថាឲ្យច្បាស់កុំចោលផ្ដេសផ្ដាសតែអញធាក់និយាយឲ្យត្រូវចំពោតវគ្គថាអញពីរនាក់ទៅធ្វើអីអើខ្ញុំធ្លាប់ដឹងហើយកុំអាឡីកាត់អូរ៉ូបតែស្ងាត់នឹងអាឡីលីបនឲ្យទៅខ្ញុំចុះទៅដីនឹងអាលអស់ដៃម៉ែទៅក្នុងអាឡីមួយនិយាយមកដល់រឿងមកខាងផងទាំងដងមកអត់និយាយគ្មានបានប្រងគឺខំទាំងត្រង់ប្រងមុខអើតាយ៉ាអូនឹងម៉ែពូកែលាក់ខ្ញុំធ្លាប់ឃើញចាំងនឹងនេតីត្រាឲ្យតែខ្ញុំចុះទៅដីហើយកាលណាគាត់ខ្សឹបគ្នាថាយរកស្ងាត់ស្ងាត់ណែកូនជំគួតពូថាច្បាស់និយាយទេផ្ដាស់ដូចជាសត្វតើអញធ្វើអីកន្លែងស្ងាត់ហើយឆ្លើយមួយម៉ាត់ថាអូចង់អើថ្ងៃមួយខ្ញុំឮម៉ែថាខុសអូថាសំទោសអូច្រឡំយ៉ាងហ្នឹងអូយ៉ាងហ្នឹងអញច្រឡំខ្លះអញមិនចាំហើយយ៉ាលេម៉ែថាបីចឹងប្រឹងបង្ខំបើគិតតែមិនគិតខ្សែផ្សំព្រោះខ្លួនចាស់យូយូមាននេះបានកាបើដឹងយ៉ាងណាថាអើយើច្បាំងនាំឲ្យអញខ្មាស់កើតមកអើសៅអើអោថាឲ្យម៉ែណៃយើងរស់រន់ប្រយ័ត្នឲ្យលេវតន់ពីឆាឆៅឯងថាបែបនេះនាំតែអញក្តៅកើតការមួម៉ៅសាច់ឡើងញ័រតែទៀតមកវិញញើសក្រោមមកអើមិនដឹងក៏អោម៉ែបែជាខឹងព្រោះខ្ញុំបានដឹងជាប់បន្តអេយ៉ាងយ៉ាងមិនខ្ញុំបានដឹងឲ្យជាប់បន្តឲ្យតែពេលស្ងាត់ទៅទៀងដៃងោក្បែរគៀនសសរចិត្តមិនអួយអញហៅម៉ែឲ្យទៅខ្សប់អូថាម៉ែវាទន់ពេលស្ងាត់សាក់3 4ម៉ាត់ទៅក្រែងទៅរួចម៉ែធ្វើភ្នែកស្លើមាត់ក៏បួចបើទៅមិនរួចចាំអញប្រាប់អូទៀងសុភ័យបើកាលណាឲ្យយកបានតាមកពាក់ថ្ងៃផ្លាប់ព្រោះអញចង់និយាយចឹងទេបើមិនទាន់ស្ទាត់ឯងចាំស្ដាប់អញប្រាប់សាច់ធបន្តយទៀតគេទៅអូគឺម៉ែនឹងអូននៅក្នុងផ្ទះគេសេះសល់ពេលខ្លះខំប្រឹងឆ្លៀតដែរម៉ែនឹងអូនៅក្នុងផ្ទ
ះសេះសល់ពេលខ្លះខំប្រឹងឆ្លៀតប្រាប់ថោឲ្យម៉ែទន្ទេញអីទៀតប្រឹងឆ្លៀតតាន់ពេលនៅទំនេរអើបងប្រងអើយម៉ែខំស្មានខំខំតើទេឯងស្មានតែវាលើកប្រាប់គេដឹងពេលគឺឯងយល់ការពិតយ៉ាម៉ែវាឯងទៅខំតែខឹងនឹងវាគួចឯងនោះវាស្មានតែវានិយាយពីរឿងអាកាសដែលយើងពីញ៉ាំសិលមួយថ្ងៃនោះឯងទៅជាឯងផឹងតែបាយឯងស្មានទៅឃើញម៉ែវាឯងឯងខ្ញុំនឹងអីចេះអីចោះដឹងស្អីទេអើឯងម៉ែឆាប់តែខឹងជប់នៅក្បែរអូឯងទៅទៀតណាទៅទៀតណាអូទៅណាអញទៅណាអញអញអញអើមើលវាមើលវាទៅហើយទៅហើយមែនមែនយេអស់ម៉ែវាចូលក្នុងវិញឯងវាអត់អូនមិនមិនពពាយនេះផងទោះមិនគេដឹងចាបាទឲ្យស្ងាត់ស្ងាត់អាសាឯងពពាយនេះតើលោកនេះបបាក់និយាយណាបាក់អារឿងគេស្ដាប់បាននេះគេយ៉ាប់ណាគេនិយាយថាត្រង់គេអូអញពពាយនេះយ៉ានិយាយណាអូពពាយនេះយ៉ាពពាយនេះអានេះជុំជើញលោកតាលោកយាយជួយទិញប្រមួងហូលសំពត់សាវស្បៃមានថ្មីចាស់សម្បោច្រើនណាស់មានគ្រប់ពណ៌ត្រូវការមួយណាតាមទីចិត្តយកអុជបើទៅវត្តទិញអាជាពហុមវិញក៏បានមានតូចមានធំគ្រប់ម៉ាក់គ្រប់ម៉ូតមានផ្កាមានឆ្នោតភ្លឺរលោងល្អណាស់អស់លោកមិនបណ្ដាបានអូនណាត្រូវការទិញហូលទិញត្រង់សូត្រចាំគេស្ដាប់បានទេអូច្បាស់ទីគេស្ដាប់បានទេអាយធ្វើយ៉ាងនេះគេស្ដាប់បានទេលោកគ្រប់គ្រប់ប្រានក្រែងមានចង់បានសំពត់អើយបងឈឺបានបាក់ចង់សំអីជើញអស់លោកលោកស្រីគ្រប់គ្រប់ប្រានក្រែងមានចង់បានសំពត់ទីអាវមានប្រមងហូលថ្មីឡើងប្រាវស្ទៀតប្រាវប្រាវមានខ្លះមកអាយក្រៅលឺផ្លេកពណ៌ក្រហមសខៀវត្រួយចេកលេចអត់ព្រះត្រួយចេកមានកាចម្រុះដងលំអពណ៌ក្រហមសខៀវត្រួយចេកខោស្លៀកទៅប៉ុនអាវពាក់ដេកអាយចាស់ក៏ព្រះពត់ពោស្លាប់ដេកល្អអស់ចាអេអសោះអសោះហ៎យើងនោះយោហត់ច្រើនចាំហៅទៅហៅអាមនុស្សនោះដល់មុខទេចាហៅហៅបើយកទៅហែងហត់ឯងមិនហត់ទេហត់ហត់ខ្លាំងណាចាហត់ទៅងាប់ទៅផ្លិតទៅអានោះហត់តើនោះណែឥឡូវបានចេញផុតភូមិមួយហើយណែនេះគិតសម្រាប់បន្តិចសិនណាដាក់អ្វីមកទៅព្រះមកណែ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 គិតតែគួយតែដាក់ចលការនេះអត់អត់ណែណែណែអសោះហ៎យើងដូចជាមិនទាន់គិតគិតគូររកហូបអីផងហ៎ចាតែគិតច្រើនអាអាប់ឡាដាជាមួយអាមនុស្សសាញគេទៅគេទៅដាប់តាទៅទីនេះអីបាល់បាញ់តិចជួយអញស៊ីដូចឯងអស់បាត់ហើយហ៎អញស៊ីច្រើនពេកអស់ហ៎ស៊ីអញអស់អស់លុយអញអស់មកទីអស់ហើយលុយទៅណែណែអញមានតែចាយណាស់ហើយអស់អសោះហ៎នោះអីគេដេញឈ្លោះហើយអាដេញឈ្លោះអាគឺទៅដេញគេឲ្យគេបានខ្លួនឯងអូយទុកអាមកមកទុកអា Thank you.
ខ្ញុំតែប៉ុណ្ណេះអូអោខ្ញុំសប្បាយចិត្តងប់ហើយពេញមែនថ្ងៃនេះអេអ៊ីថ្ងៃនេះពេញជាហេងអស្ចារ្យថាទៅចំការតន់ត្រជាងថ្ងៃនេះពេញជាហេងអស្ចារ្យថាទៅចំការតន់ត្រជាងបែរជាមកជួបគាត់ទាំងពីរអ្នកអង្គុយសម្រាកក្រោមដើមឈើក្រំតែខ្ញុំស្រែកថាដេញឆ្លុះស្រាប់តែគាត់ស្ទងងើបមើលក្រំតែខ្ញុំស្រែកថាដេញឆ្លុះមួយស្រាប់តែគាត់ស្ទងងើបមើលប្រឹងរត់តាមខ្ញុំឥតបាមើលខ្ញុំធ្វើជារុកសសក្នុងព្រៃគាត់លេងមកប្រោកកាត់មាត់ព្រែកឯខ្ញុំខំស្រែកភ្នែករំពេញគាត់លេងមកព្រួស្រាប់តែកាត់មាត់ព្រែកឯខ្ញុំម៉ាយប្រឹងស្រែកភ្នែករំពេញគាត់ប្រឹងហើយដេញឆ្លុះឆ្លុះចូលក្នុងព្រៃខ្ញុំលៃបង្វាច់ខ្ទេចទាំងអស់អើយតែប៉ុណ្ណេះឪខ្ញុំនិងម៉ែខ្ញុំនឹងប្រើចោះ10ឆ្នាំទៀតមិនទាន់អស់ហ៎យ៉ាដល់ផ្ទះតាអើម៉ែជីអើអូនម៉ែអីក៏ស្រែកលោឡាខ្លាំងម៉ែចុះឯងស្គីអីហ៎ឥឡូវ
ដូចជាអអខែបខុកខ្លាំងម៉ែកូនអឺម៉ែនៅទេអើណោអូវឯងវានៅសំលៀងកបិតនៅក្រោយផ្ទះឯណោះណាអូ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 ចុះមិនអាឡាវបានយលោឡាយសំបើណាខ្ញុំប្រាក់រឿងមួយអើយ៉ារឿងអីអាចចំណាយទីណាណាណាអីយ៉ាខ្ញុំបានលីចូលមកក្នុងអើយខ្ញុំស្គាល់បានមើលឃើញទេទាំងពីរទាំងពីរដែលខ្ញុំបានលីចូលមកក្នុងសត្វតែភមួងហូលសរងមានសោតលីឡុងសាច់កម្មញៃសម្ពួតថ្មីថ្មីទាំងប៉ុន្មានតើឯងរកបានមកពីណាអីចុះកូនខិតខំបានហើយតើថាផ្ញើឪម៉ែក្រាន់បានកាចុះកូនណាយខិតខំបានហើយតើថាផ្ញើឪម៉ែក្រាន់បានកាបើមិនពេញចិត្តខ្ញុំមិនថានាំយកទៅផ្សារដូរត្រាផកាអាឡៅកូនម៉ែពេញចិត្តណាស់របស់អស់ទាំងនេះណាឪនឹងក៏ពេញចិត្តដែរតែឪនឹងគ្រាន់តែស្គាល់កូនតែកូនឯងនឹងធ្វើយ៉ាងម៉េចណាបានរបស់របស់អស់ហ្នឹងណាអើយម៉ែគ្រាន់តែប៉ុណ្្នឹងហ្នឹងក៏សង្ស័យដែរណាកូនដើរឆាកហ្នឹងឆាកអញ្ចឹងណាជើងបានរបស់ប៉ាបាឆាជើងវាបានរបស់អស់ទាំងនោះយកមកឲ្យឪហើយនឹងម៉ែកូនឯងឆាក់ចិនយ៉ាងម៉េចអាឡាវកូនឯងឆាក់យ៉ាងម៉េចឪម៉ែមិនថាដឹងទេអីអើពួកវាមិនដឹងនឹងហើយវាមិនដែលធ្លាប់ហ្នឹងបានជាសួរនោះណាណែណែណែតែឪមានតែលឺគេធ្វើអូនឆាក់ទេតែលឺអីថុយក៏មិនលឺហ្នឹងហើយហ្នឹងហើយឪឯងមើលលោកលោកពេលនិមន្តឆាក់ម្ដងម្ដងអូបានសំពត់ទាំងផាប់ទាំងផាប់ណោះអូនឯងធ្វើអូធ្វើតាមលោកបាទធ្វើតាមលោកហ៎មកឥឡូវបាទញៀនអញផងមើលញៀនមកមើលអាឲ្យឆាក់បានច្រើនជាងឯងទៅទៀតអើអូអូនេះជិះស្បប្រាប់ខ្ញុំមិនដឹងហ៎ជិះស្បប្រាប់មិនដឹងណែហើយនេះអូកោកពីសម្រាប់ឲ្យបានពីព្រឹកបន្តិចអូណាម៉ោងម៉ាក់ហើយទៅផ្សារទៅផ្សារកុំឲ្យចិនលុបចាប់មួយវាបាក់ទ្វារតាន់អូអូអូហើយអូឯងឈរអេបមាត់ទ្វារអូអូអាពេលអាចឹកម្ចាស់ហាងបាក់ទ្វារមកអូឯងតែឆាក់សរងសោតអាចឹកអាយ៉ូឆាក់ហូលអាចឹកអាយ៉ាឆាក់ខោលែនអាចឹកអាយ៉ាឆាក់អាវថ្មីអាចឹកអីយីឆាក់គូញឹកតែប៉ុណ្ណឹងអូឯងយកយកមកមួយអូថ្ងៃអីមែនមែនអញ្ចឹងមែនបាទយកអញ្ចឹងឯងបានជាងក់បានសាច់កំណាត់សុពតច្រើនឯងបាឡៃយ៉ាឡែយ៉េនេះបាទស្អែកកូនឯងនេះយកបាក់ពីបីឪពុកហើយហើយហើយកុំភ្លេចណាជួលរទេះស្រេះគេនឹងមួយផងនេះកុំឲ្យឪបាក់លីណាកូនយ៉ាអញ្ចឹងណាចេះអឺអូទៅសម្រាប់ចោះហើយប្រញាប់ងើបពីភឹកបន្តិចណាអញ្ចឹងទៅណាទៅយើងចាក់អញ្ចឹងចាក់ទៅយកកម្លាំងមកយកកម្លាំងអឺតែប៉ុណ្ណេះខ្ញុំលែងហ៊ានចូលផ្ទះមកទឹកទៀតហើយខ្ញុំស្អែកនេះ
kích lụi xe ấu chi mà đòn cũng oi hạt bê hả hãy lụi xe ấu chi mà đòn à mungkin lah itu kamu jual mungkin ya ojo milai sim ya milai empong to te perlu jual mong oh muội loại vàng sắp huội nợ phi sa thay mày à khăm ly xin mua sắp muội loại vàng sắp huội nợ phi sa thay mày ai vàng sẵn na mình là khao vàng vậy khăm miếng lang thay mấy chuyện là liên con tàng nè tin chắc ta tin bông lẹ tin chưa chung bẹt tia bông bàng nè tin chắc ta tin bông lẹ tin chưa chung bẹt tia bàng việt tha lại khai song minh khang tia minh là ba khát chung khát làm ปากไทยเวลโลกอันตรายผมโอ้เนี่ยไอ้ยาไอ้ยาข้าจักพี่ไอ้ตาจักนั้นผมไอ้เมาหมดขวาเมาเยอะฉากจอดตะบานนั้นไอ้มุนอะไรวะฉากบานเชิญโอ้ยไอ้มุนก็สู้ยอมเจ็บฉากเลยว่าถ้ามันใจมือแต่ลูกฉาฉาเหม็นลูกงวนแต่ฉาหลอกหวังมันจะปวดตึงภาพตึงภาพโอ้ยฉาสรมเศร้าจริงลมครับอันนั้นไอ้จับปูนก็รอตึงฝึกจ้ะล่ะอย่าไอ้ฉาเข้าลูกแผลอาจักอาอาปูนจู่ฉาใส่ไรนะจักอาจิงปูนโง่ดิอาลิปูนไรปูนลังอาบิ๊กลังไอ้จับจังไอ้เล็กติดฝึกตึงอาอลามวลานี่โอ้ยลองลองลองชักเขาสลิมอาจารย์ไอ้ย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 โอ้โหก็จะจุดตัวช่วยช่วยไอ้ยไอ้เล็กปูห้องนึกจะหายไอ้เล็กเล็กเล็กจับปูเลี้ยเลี้ยชักเลี้ยไอ้ยโอ้ยโอ้ยชิวได้แล้วไอ้ยยังบูกูน่าจังเมาเกยอากนชกูดเอาหน้าแอลกายเอ้ยสื่อแต่จังกูดปีอรายติดหายายอังปราณนะชื่อเปิดแสงให้ย้อยย้อยในนากายสมันธามันดาวเจ้ยจัดเตยให้ย้อยเออ
ថាពមួងហើយហូលស្រុកអាលែវ៉ាយអេអត់មានបានប្រំពូថៅកំបាត់ទៅបាត់ដឹងដាក់មកហើយកំបាត់កាយអាយគួអើយសែនហួងចិត្តអើយងាអើយគួអើយអាណិតជួនចាំងត្រូវអើយដំបងអើយងាអើយអើយនឿអាលើថាឆាក់ហូលឆាក់សរងឆាក់សាច់ឡែនយោមិនចេះទប់ទាន់ទេបើតាឆាក់មួយម៉ាត់ថែមខោស្លីបទៀតបើទៅជិះទាស់ទៅទៅកាន់ទៀតអើយអើយណែទៅវាឲ្យឯងមកមករងជិះទាស់ទ្វាអាចឹកនឹងបងអើយម៉ែវាជួយអញបងយកយកអើវាទៅចាប់ឡើងទៅចាប់ឡើងអើយអើយម៉ែវាជួយអីយ៉ាងម៉េចហ្នឹងហ៎បានតែបែកមុខបែកមាត់ខ្លាំងម៉េចហ៎អើវាយ៉ាងម៉េចអញបាក់ពីបែកហើយខាងលើតែអាខាងក្រោមហ្នឹងជន់ជន់ដល់អស់ប្រមាណនេះម៉ែអើវាអើយអើវាចុះឯងទៅណាបានជាបែកមុខបែកមាត់ឈាមហូរសាក់យ៉ាងហ្នឹងណាអើវាអើយច្រឡំអូលណែនណែនខ្លួនទៅឯងចុះវាយ៉ាងម៉េចចុះឲ្យតែបែកមុខបែកមាត់អញ្ចឹងអត់ហើយនោះឡើយឡើយឡើយវាយ៉ាងម៉េចអើវានិយាយមើលឯងទៅទាស់ជាមួយអ្នកណាយ៉ាងម៉េចកុំយ៉ាងម៉េចមិនយ៉ាងល្បាច់ទៅអត់ទៅពេងកាឡាមកយកមើលដាក់អញអូឆាប់យកអ្នកទៅឲ្យវាខ្ញុំលៀបឲ្យណាយកអីយ៉ាកុំរីខ្លាំងពេកយកអញជួយអត់ជួយអត់ជួយមើលឲ្យវាប្រាប់ខ្ញុំមើលទៅឆ្លោះជាមួយអ្នកណាបានជាប្រពោះខ្លាំងម៉េះនិយាយមកមើលឲ្យខ្ញុំឆ្លោះជាមួយណាមកកូនយើងហ្នឹងអើកូនយើងវាយ៉ាងម៉េចអាឡែវនឹងវាប្រាប់ខ្ញុំថាឲ្យទៅឆាកឆាកចឹកលក់ចាប់គួយនៅផ្សារនោះគួយគួយយ៉ាងម៉េចទៀតឲ្យវាហាហ្នឹងហប់យកហូលយកសរងសាច់ឡែនមិនបានឲ្យឡើយឡែននេះអឺស្បងជុំនឹងមកនោះយីលែងជាទាស់ទ្វាយយប៉ៃអើយអូយឡើងរមៀលម៉ែវាឲ្យគិតមើលលមោមអីចាំអីវាមកពូអើឯងចឹកអីអើយហាក់ឡើយហាក់ឡើយអូយលោកអើយលោកចំណាស់ហ្នឹងទៅហើយអើយទៅចាញ់បោកអាឡាវទៅឆាអាចឹកលក់ចាប់មួយឲ្យគេសំពងសំអីអើយឯងហ្នឹងណាហើយសម្រាកទៅកុំនិយាយនាំតែខ្មាស់គេទេម៉ែវាកុំមាត់មាត់មិនលឺដល់ផ្ទះគេទេអើយម៉ែអាយអើយអើអើយេអាចាប់ពុកឯងអីក៏ខ្លាំងដែរម៉ែអត់ចង់ស្ដាប់អញសោះវិញអានេះខ្ញុំ3ថ្ងៃហើយមិនទាន់ហ៊ានចូលផ្ទះសោះពួកខ្ញុំដឹងថាឪខ្ញុំនឹងខឹងនឹងខ្ញុំសបើមណាស់ហើយណាមួយសេះនឹងក៏មិនទាន់បានចំណីមួយម៉ាត់សោះយ៉ាប៉ណ្ណាជិះទៀតជិះកុំឈប់បោះឡើងតាមមាត់សមុទ្រម្ដងមើលអូសេះណាអើយសំហាញ់ដាប់មើលញ៉ាបាញ់ញ៉ាជាអូសេះណា
ឈប់តាមតាឯងបញ្ជាអើយបីថ្ងៃហើយគ្មានសល់ឯណាមកទងសោះមើលមាត់សមុទ្រសុទ្ធខ្សាច់អូនអីម៉េចបានជាឯងមិនដើរចឹងអាចាពុកហ៎ពីបយតាអីហិចម៉េចចឹងភ្នែកវាស្លើដែរជាអញមិញអញ្ចឹងអាសំឡាញ់ពីវោឲ្យខ្ញុំអីបើសិនខ្ញុំនេះងាប់ទៀតខ្ញុំមិនទៅចូលប្រទះលេងបានទៀតឲ្យខ្ញុំយីគិតយ៉ាងម៉េចចេះអូនឹកឃើញនឹកឃើញអញមិញនេះខ្ញុំเคยមានសន្ទូចវត្តត្រីមួយនៅក្បែរនេះគិតទៅយកមកដល់ទៅជាប់មាត់សេះហើយអូខ្មោចសេះនេះទម្លាក់ទឹកឲ្យវាលិចហើយកាន់ដងសន្ទូចនេះបើមានគេដើរមកខ្ញុំអួតប្រាប់គេថាខ្ញុំនឹងស្ទូចបានសេះអញ្ចឹងគិតរៀបចំសិនខ្ញុំរៀបចំសិនអូម៉មអូខ្មោចសេះចុះក្នុងទឹករួចនឹងបែកញើសស្រាក់ហ្មងដូចជាគ្មានអាណាដើរមកក្បែរសោះថ្ងៃនេះក៏ស្ងាត់ណាស់ស្ងាត់ហើយស្ងាត់ហីសពៅអឺសពៅតើនោះនាយនោះគិតបក់បាយហាវគេចូលមកសិនមើលអេអាអ្នកសពៅអ្នកសពៅឲ្យចូលមកណាស់Thank you.
Ê, còn dương. Nè, úi, mưa nè na nọ. Nè na cái bọn đai hào dương ạ. Nó, nó. Mơ, nè na nọ. Mơ, nè ca chỉ cột. Bọt chô đó mơ. À, bọt. Ê. Khmui hào sập bâu ấy. Hả? Khmui bảo. Hào sập bâu miền ca ấy ấy. Trâu ca tinh rồi bỏ ấy. Chui phong. Chui tiền kia nè. Chui tiền. Tiền ấy. Chết ta ôi chui tiền. Chui tiền nhau phong. Chúng một tôi trầy ấy tăng vì bất khó áo tự tật ạc miên kịch mình đang dạy cho áp ấy ấy chùi bởi nít xôn chôn mà chết này chùi tiếng nè. Ta chui tiếng ấy khi nhóm mình vô cái anh thân tui chóp cột xài làng gì ấy. Ta chui tiếng ấy khi nhóm mình vô cái anh thân tui chóp cột xài làng gì bà dương chui tiếng cái anh mình thiên nóm khía trong một tiệp mơ sân. Ê bà tam chấm năm mấy cư mình xuôi ai ta cũng xuôi với lịch lần mình chọp cố tê chụp tân cũng nóm bằng hắn xin tui nhây khóm bà mình chọp cố mơ tam thoát ta trái ấy chọp tiền tù rùm mẹ. Ba mình chọp cố mơ tam thoát ta trái ấy chọp tiền tù rùm chăm mơ chắp ai cu con nhóm với chong tốt lòng sai ôi ban tê cầm toan bầm phòn này nhóm cầm bạch bầm lâm mọc cây quay sanam saman tam vật tư rương nê nhóm chăm ban công saman ta trầy cứ khóc cây tê ai không men trầy ba mình men trầy ta say tao chọp khăn tật tức chì râu ai nhờ rì hà rè ba mình men trầy ta say tao chọp khăn ông tức chì râu ai nhờ rì hà rè ba trầy cô tê anh rè rực rô cô tô đâm rè hèn tao chọp trọp tui xin tui chạy nâng cầm xu lê riêng thơm ưng cứ chọp xe chọp xe không tức nè. Tam chọp chọp tui, xin tui chạy nắng, cầm xua lời riêng mừng, cứ chọp xe. Vìa xí nôi hai, ất rộ bách miên nó vây chiêng sạch tê ná lộp. Anh ơi chưa. Thôi mình tay lư đã. Xong một chứng sẽ đắp công sàn thịa tì tì đôi tờ tử. Chết ta ôi chùi chìa nhau, khuyên mà tặng ai đi. Mọc tui trầy ấy tăng vì bất khó áo tự tật ạc miên kịch ngay. Mọc tui trầy ấy tăng vì bất khó áo tự tật ạc miên kịch. Mình đang dạy cho áp ấy ấy chùi và nít xông chôn mà chết này chùi tiếng nè. Bà tui chùi tiếng hả? Chui tiếng ấy khi nhóm mình vô cái anh thân tui chọp cột tài làng gì ấy. Ta chui tiếng ấy khi nhóm mình vô cái anh thân tui chọp cột
សែឡើងយាបើយើងជួយទាញក្រែងមិនធាននាំគ្នាចុះមុខស្ទាបមើលសិនអេបើតាមចំណាំអីគឺមិនស្រួលឲ្យតែកំសួលវាលិចផ្លិនអត់មិនជាប់គល់ទេជប់សិនកុំនាំបង្ហាន់សន្ទូចញ៉ៃខ្ញុំបើមិនជាប់គល់មើលតាមធ្លាប់តាត្រីអីជាប់ទាញទៅរុំអេបើមិនជាប់គល់មើលតាមធ្លាប់តាត្រីអីជាប់ទាញទៅរុំចាំមើលចាប់ឲ្យគូកនខ្ញុំវាចង់ទៅផ្លុំស្រាយឲ្យបានអើទេទេកុំតន់បំផន់ឲ្យខ្ញុំកុំបាច់បន្លំមកឲ្យវៃស្នាមស្មានតាមពិតរឿងនេះខ្ញុំចាំបានកុំស្មានតត្រីគឺខុសកៃទេមែនទេស្អីក៏មែនត្រីនេះចាំបើមិនមែនត្រីតើស្អីទៅជាប់ក្នុងទឹកជ្រៅឯងរិះរេអើយបើមិនមែនត្រីតើស្អីទៅជាប់ក្នុងទឹកជ្រៅឯងរិះរេបើត្រីក៏ទេគល់ក៏ទេអញរេឬរកគល់ទល់តម្រេះតាមខ្ញុំធ្លាប់ទូចសន្ទូចឯនឹងកំសួលរៀងខ្មឹងគឺជាប់តែជាប់តែហើយជាប់តែក្នុងទឹកណាអើតាមខ្ញុំធ្លាប់ទូចសន្ទូចឯនឹងកំសួលរៀងខ្មឹងគឺជាប់តែវាស៊ីនុយហើយអត់របេះគ្មានអ្វីជាងសែកទេណាលោកអញមិនជឿគឺមិនដែលឮដែរអញមិនដែលឮសន្ទូចស្ទូចក្នុងទឹកឲ្យបែរទៅជាជាប់សេះវាអញមិនជឿមិនជឿតម្រងមិនជឿទាល់តែសោះណាកុំនិយាយខ្មាស់គេខ្មាស់គេបាទណាបើខ្ញុំអេអត់ខ្មាស់ទេបើខ្ញុំស្ទូចឆ្លប់បានច្រើនលើកមកហើយនោះខ្ញុំនិយាយខ្មាស់ទេអាវាមិនដែលមានមែនណាអេមិនដែលមានយ៉ាងម៉េចបើខ្ញុំនឹងចំណាំវាឲ្យហូតមកហ៎អោយតែកំសួលនឹងបាក់ឆ្កើតណាអូហើយថ្មឹងអីហ្នឹងអានោះសេះអានឹងប្រកាសជាសេះបាទដាហើយអើយហេខ្ញុំថាសេះសេះឲ្យកគល់ឈើអលអាត់មើលអញនិយាយខ្ញុំថាសេះអញថាជាប់គល់ខ្ញុំថាប្រកាសជាសេះណាស៊ីសន្ទូចខ្ញុំហ្នឹងគ្មានសេះឯណាចេះស៊ីសន្ទូចក្នុងទឹកទេហ៎ឯងឲ្យលោកនេះពួកយើងគិតយេលោកខ្ញុំស្ទូចបានប្រហែល50ដងហ៎50ដងបាទវាមិនដែលមានណាសេះឯណាមកស៊ីសន្ទូចក្នុងទឹកនោះអញមិនជឿបើលោកថាគ្មានឥឡូវភ្នាល់ភ្នាល់ហ៎ភ្នាល់គ្នាអីភ្នាល់ភ្នាល់ភ្នាល់តាអីអាបើសិនជាសន្ទូចហ្នឹងមិនមែនជាប់សេះទេនោះខ្ញុំសុកចិត្តទៅមើលលោកណាអស់មួយជីវិតអូអូដោយមិនយកឈ្នួលវាលោកអូអូអូអាអាតែបើសិនជាជាប់សេះវិញណាតើលោកឲ្យឯងខ្ញុំមើលណាបើសេះទីសន្ទូចឯងមែនណាបាទអីក្នុងសំពៅអីវ៉ាន់ក្នុងសំពៅនោះទាំងអស់មិនមិនមិនឲ្យអីវ៉ាន់ក្នុងសំពៅទាំងអស់វ៉ាន់ក្នុងសំពៅទាំងអស់គឺឲ្យឯងទាំងអស់បាទមិនឲ្យមិនទេឥឡូវណាឲ្យកម្មកោលោកចុះមួយទឹកអូសឡើងមើលណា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 អាចឆោមបាទបាទចុះចុះមួយគ្នាមកអញចុះហោះហោះអាចអាចជួយទៀងជួយទៀងអាចជួយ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 អាចស្អែឆោមណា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 ទៀងឲ្យស្រួលប្រយ័ត្នជាប់មាត់ដំបូតខ្ញុំខ្ញុំឲ្យបងឯងសងយ៉ាត់ហ៎អុយស្អែមែនអីគេស្អែទៅជាមែនមែនហ៎សែននេះស៊ីលេបាត់ទាំងនុយអស់ត្មងវៃអាចោលផងយកណែគេអត់អាចដោតនុយអីហ៎បាទអាចដោតនុយអីនុយអាចដោតអីប្រហុកអីបាទនុយហ៎នុយថ្មដែកកេះបាទបើវាថាថ្មដែកកេះទៀតអាលអត់អញបាញ់និយាយផ្លែផ្កាដាក់អញច្រើននេះឡូនេះអញចាញ់ហើយណែគ្នាយើងបាទអាយដើមើលជូនអីវ៉ាន់ទាំងអស់ចុះដីទុកអីវាមើលឯងទុកខ្លះទុកអញខ្លះមិនបានទេលោកនាយសំពើអត់បើចឹងឲ្យវាទៅអស់ហ្មងយើងមូលកូនចៅទៅឡប់ទៅវិញសយដល់ហើយអ
ơi, sợ bài chật nạ thọ bài lâu. Tập bần này. Ô, chụp tiệm bàn về nha. Âu khiêm nâng khơi tập bần này quật lên khăn hôi. Ôi, mình đang chìa. Bàn ấy cũng bàn chờn mà tết tất chung ấy văn nâng mình ở đây chờn nà lúc. Ôi, dạ, mạch kết chờn này. À lâu chứ. Kết ổ nuôi vậy na mà đọt thằng tôi cũng cười tôi lên sẵn. Bạn nuôi vậy chứ. Ồ mẹ nè. Có vậy đấy. Chập chờ lên. Vô nuôi. Vô chờ lên thôi nuôi sẵn. Ai chắc không lọt nào mẹ nè. Ê ai na cơ ba ấy ca chim bay coi tụi trai ta mẹ nàng ơi ai ơi cranh man ai cơ cranh trai đai trong chết tây na chim bay mình đặng giác ư na nó cái tao âu nâu ai kê ấy ha mình âu ta lai mai đăng ai quạt khăng nâng khi ông ai mà đạch mà đá à thầm ai vừa khó chờ cầm hông ấy thúng gì vậy ta? Gì gì vật này là gì? Gì cái nhỉ? Giá gì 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 vật bắt chích vật đâu? Ồ, giá đâu nào biết? Gì cái này thoát sao bấm là lại đó? Giá anh kết giang mày chưa? Bởi vô tôi ăn bẹp lạnh là ngơm đó bọn. Nó được thả mới lếp được ngọt muôn đó bọn. Ủa miền cái bò tìm màu trời mấy không. Màu ơi. Anh kết ốc trái cánh nó cắt lâu thân nó. Ôi miền xa nam. Hồi là vô tôi đặt lưu được kiếp. Đàm bình lý sân. Ủa cái bò tìm màu. Ủa thật vô là có gió. Ui ôi, yo yo yo, apil, anh cũng bực bội vậy. Yo yo yo, nè nè nè, alat, ơi, anh chim tắt mờ ấy cái đạp lâu năng, chân của anh tròn ngoạp hư. Chụp anh, chụp ra nè, yeah, chụp mình ra nè, tiệt sai cô chụp, chụp mình đi plet mờ, nè nè, phù mày, chui mờ kia, chui mờ ấy, yes, ấy cái đôi. Ôi thì phụ anh chung không? Ê, chú anh mơ ấy phân đất ấy còn đất mà. Này, phụ á? Phụ anh chui mơ mơ. Ở Nam Trường ấy, này, phụ cắt lâu năng phụ. À. Phụ cắt lâu trường ấy mơ mơ mơ. Việc miền ấy, phụ phí Nam Trường và cuối thay đấy. Này, phụ á? Mấy? Bờ tam có nhóm thu lọp cho Nam á. Nhóm tham mền thay mền và cuối đấy phụ. Và mền thay và cuối mền cả đó. Yeah, cả đó có mền này phụ. À, bờ mền... tao bị ai say tao vinh này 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 phụ phụ này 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 có mang chơi mấy bờ tam trong thợp chẳng nam á nam trường riêng chích nhưng á chích đại chứng á năng cất chỉ nam thầy cả nhá nam thầy cả nhá nam thầy cả nhá trời cay nhưng vừa về lang si truỳnh bơm là phụ viêm đại miên trai cài nhà nà vì làng gì rồi bơ lê à chạy thật tha vậy phù chúng tha và nói cái mình chưa tiền
មកពូម៉េចបើស្នាមជើងរៀងកាញ់គឺប្រត្រីក្រាញ់អត់មន្ទិលអើយស្នាមឯជើងរៀងកាញ់ក្ពិតជាត្រីក្រាញ់ឥតមន្ទិលវាវាឡើងស៊ីត្រួយ7មិនខ្ជិលខ្ជះខ្ជាយទេណាពូអាឯងនិយាយនេះវាគ្មានគិតមិនព្រមពេលនិតហើយគិតគូខ្ញុំគិតហើយបើខ្ញុំនិយាយទៅមួយឯងនិយាយនេះអត់គ្មានបានគិតមិនព្រមពេលនិតហើយគិតគូនិយាយបែបនេះมันខ្មាស់ពូយូពូដូចឈួតគ្មានដឹងអីអើខ្ញុំនិយាយពិតនិយាយអីត្រង់ចំបានចិត្តខ្ចង់ស្នាមនៅដីពិតគឺត្រីក្រាញ់ឃ្លានចំណៃវាកាត់លើដីឡើងចង់ពលអើយអើនិយាយនេះងៀមជ្រុលជ្រោះមិនពីរោះដូចមិនទិលហុមិនតន់ពីរស់នៅមុនទិលថាត្រីវាឡើងចុង7អញ្ជិលដាប់ណាំងនំតែថោកបើមិនឃើញពិតមិនបាត់ឆ្ងល់មកផ្ដើមយោបល់ថាខ្ញុំបោកអើយអញ្ជឿទេអើមិនឃើញពិតមិនបាច់ឆ្ងល់មកផ្ដើមយោបល់ថាខ្ញុំបោកបើពូមិនជឿពូឡើងមកកុំខ្លាចទៀបថោកមើលឲ្យចិត្តដែរតាមមកណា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 កុំយាអាខ្មាស់គេមិនដែលត្រីក្រាញ់ណាចេះឡើងទីត្រួយ7ទេអាអើពូបើពូមិនជឿទេមូភ្នល់ជាមួយខ្ញុំទៅចឹងភ្នល់ដាក់ស្អីអាឡែហ៎មើលមើលចង់ភ្នល់ដាក់អីមើលនោះពូមើលនោះអីវ៉ាន់ខ្ញុំក្បែរមាត់ទឹកពូមើលមើលយើងបានច្រើនណាស់ណោះក៏ភ្នល់ហ៎ភ្នល់ហ៎អញ្ចឹងបើស្នាមជើងនេះមិនមែនជាស្នាមត្រីក្រាញ់ឡើងស៊ីត្រួយ7ទេហាគឺខ្ញុំប្រគល់អីវ៉ាន់ឲ្យពូឯងទាំងអស់ហ៎អាអាអាតែបើបែរជាត្រីក្រាញ់ឡើងស៊ីត្រួយ7មែននោះហ៎គ្នាពូឯងទាំងអស់ណាត្រូវយកអាទេសគោដឹកជញ្ជូនសម្ភារៈទាំងអស់នេះឲ្យដល់ផ្ទះខ្ញុំណាពូណាយល់ព្រមយល់ព្រមពូយល់ព្រមយល់ព្រមបាទបាទបាទអាពូយើងព្រមណាអើបើអញ្ចឹងណាមកយើងពិនិត្យតាមស្នាមជើងវានេះដល់ណាពូយើងទៅជួយពិនិត្យគ្នាដល់ហ៎អើខែនេះណាណាមកតែពូឯងគេណាអាត្រីនឹងវាវាបាត់មកខាងនេះឃើញទេហើយគិចពីអាចគោម្ដុំនេះទៅខាងនោះឃើញទេអាអាអើវាតម្រង់ចំដើម7ត្មងឃើញទេអញឃើញហើយអញឃើញហើយតោះតើមើលបន្តទៀតណាណាឡូមកមកមកយើងឡើងយើងឡើងដើម7របស់គ្នាអាល្អិតនេះនាំឲ្យវាបាក់ទាំងកដាលថ្ងៃផងហ្មងអាអូឡើងមកអាឡើងមកឲ្យឃើញចាក់ត្រៃអ្នកគ្នាបើចាញ់ឬឈ្នះណាខ្ញុំវាអស់ចិត្តឃើញទេឡើងមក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 ណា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 មឃើញអាឡាត់នេះណាមើលនេះណាណាអីប្រហែលវាស៊ីធួយ7ឆ្អែតវាសម្រាប់ថងណាទៅដឹងហ៎ពួកយើងពួកយើងជួយមើលត្រីក្រាញ់ស៊ីត្រួយ7អាឆ្អែតវាសម្រាប់អាណាហើយអាឡាត់អើយពូតអញប៉ុណ្ណឹងបានហើយអញប្រញាប់ទៅមុខទៀតណាកោអញវាឃ្លានស្មៅហើយហើយហើយអូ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 នោះនោះយោបើយកដើម7អស់មកចិត្តអីនោះអីនោះមែនមែនខ្ញុំថាមែនមែនអូនោះអញអីនោះអីនោះមើលមើលអញមើលវាស៊ីស្លឹង7ឆ្អែតអូវាហល់ពេកវាដេកមាត់ហោបហោបពួកអញមើលឃើញឃើញឃើញត្រៃក្រាញ់មែនបាទទីសំត្រៃក្រាញ់មែនដេញហោបហោបអាយដូចជាឆ្ងល់ដែរបិអូហូចុះវាឡើងយ៉ាងម៉េចហ៎បានគេមកដេកធ្វើមាត់ហោបហោបអញ្ចឹងហ៎នៅលើដើម7នេះទៅវិញបាទបាទណែណែពូហ៎មាត់លឺពេកប្រយ័ត្នត្រៃក្រាញ់ហ
ញ៉ាក់ណាកុំមកលឺចាអាយឃើញនេះវាកំពុងដេកលក់វាកំពុងដេកលក់កុំមកទេអញទៅជឿទេហ៎ត្រង់ជឿមិនជឿខ្ញុំមិនដឹងទេប៉ុន្តែវាមានស្នាមជើងស្នាមជើងវាឡើងមកហ្នឹងហ៎អញឃើញទេណាយ៉ាចាប់ទុកថាអញចាញ់ហើយទៅចុះបាទបើចាញ់ហើយមើលបាត់រទេះគោភ្លៀងហើយអពុយយើទាំងអស់នេះដាក់លើរទេះដឹកទៅផ្ទះខ្ញុំបើអោខ្ញុំសួរថាខ្ញុំជាប់ទូទាត់ថ្លៃតំណែងបន្តិចឬទេអើខ្ញុំសួរមិនអីទេបាទចាប់អញដឹកយកទៅអើយបាទចាប់ដឹកយកទៅអើយព្រោកនៅមកផ្ទះយើងនឹងអីទេឲ្យវាមើលតែសួរគេមើលមើលអូណែណែអូនើអូបាទគួយលោកគួយដឹកអីច្រើនម្លេះណាហ៎បាទបាទបាទលបងណែកូនលបងឯងឲ្យដឹកមកយីម៉ែឲ្យដឹកមកគួយចុះឲ្យវាបានអីដឹកទៅទៀតហ៎អើឲ្យវានេះសតតែជារបស់មានតម្លៃណាឪវាអើយណែកុំថាកូនខ្ញុំមិនកើតណាមើលស្នាដៃវាមើលឪវាឯងមើលមើលម៉ែណាម៉ែវាចាកូនយើងអាឡែវពួកគាត់ជាងឪទៅទៀតណាអើទៅទៅប្រមូលប្រមូលយកពីថ្ងៃនឹងទៅយកប៉ែកុំទៅគេអីតទៅទៀតគូចាប់ពីចាយទៅខ្ញុំសប្បាយចិត្តណាឪវាថ្ងៃនេះដូចជាស្ងាត់ដល់ហើយបើអីឯងអង្គុយក្រោមដើមឈើនេះមកសន្ទុះធំតើហើយគ្មានឃើញណាម្នាក់សោះគិតសອບសອບទៅខ្ញុំដូចអត់ចេះអសមនាំអីគេសោះហើយមើលទៅម៉ែឲ្យខ្ញុំទៅវត្តដែរប៉ុន្តែឯងនឹងវាធំខកទៅហើយព្រោះដូចជានឹកទុកខ្មាស់គេដល់ហើយណាយចាំមើលឱកាសណាល្អសម្រៀនអីអុយជំនណាគេដើរមកលឹមលឹមហ្នឹងអើយហីហេដូចមានហែកបោតអីមកគូផងអាយ៉ាដៃមកខាងបែបកាន់នេះចេះដៃមកខាងហ្នឹងអូកាន់គប់កាន់គប់សម្រាប់ដុតតាណែអាយ៉ាយីជិះគាត់ធ្វើដំណើរហ្នឹងទៅឯណាមកឯណាចេះអឺលោកអ៊ុំអ៊ុំឯងជើងទៅណាមានបោតមានអីហ្នឹងអ៊ុំហីមានគប់ផងហ្នឹងណ៎ណាណែអូអាឡែវទេបាទអញ្ចឹងឯងអង្គុយអីទៅនឹងម្នាក់ឯងខ្ញុំអង្គុយលេងល្អអ៊ំអង្គុយលេងអាណែអញទៅរកឃ្មុំតិចអាឡែវអូលោកអ៊ំទៅរកឃ្មុំអាណែអីទៅឃ្មុំហ្នឹងចង់បានអាឃ្មុំតូចឃ្មុំធំអ៊ំណែឃ្មុំធំអានេះឃ្មុំធំអាឃ្មុំធំណាអុញណែលោកអ៊ំឯងណែណែណែទៅយកឃ្មុំមកក៏ចាំមានគប់មានអីមានបោតអីចឹងល្អអ៊ំយកទៅដុតវាណាអូយកគប់ដុតអាកុំឲ្យវាតិចអាយមិនដឹងឃុំតិចទេកុំឲ្យវាតិចទេបាទលោកអ៊ំអើមើលលោកអ៊ំហឺចាំបាច់ទៅដុតអីទេអ៊ំអើយមកឃុំមកនោះអាយដុតវាតិចវាមិនតិចងាប់ព្រោះនាំតែងាប់មេឃុំអស់ថ្ងៃក្រោយអ៊ំអែងបានអីទៀតបានអីយកទៅទៀតអាចឹងធ្វើម៉េចហាធ្វើម៉េចចាំខ្ញុំប្រាប់អូអាយមានល្បិចមានអាក្បួនក្បួនណាក្បួនឃុំមិនតិចអេយឲ្យសុំតោកយកកៃណាលោកអ៊ំបញ្ហាយកឃុំខ្ញុំបកាណាស់អេយអូបាយត្រូវម៉ាច់ឲ្យសុំតោកយកកៃណាលោកអ៊ំបញ្ហាយកឃុំខ្ញុំបកាណាស់
ខះខំខំខំស្អីខំខំខំខះបលៃបកែណាក់ចោលមាត់វាមែនឬអាឡេវឯងស្រដីតើមានបលៃប្រមាណគ្លីមកគ្លីពីមែនឬអាឡេវឯងស្រដីតើមានបលៃប្រមាណឃ្លាសុតចង់មាត់ខ្មុំកុំឲ្យងាស្ទុះមករេរីហាក្បែរក្បែរអើខះខំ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 ខះជាបលៃប្រាសសែនពូកែសុត7ចាប់ត្រឡប់3បែប្រៀបដូចកូនឆ្កែឃើញអាអញ្ចឹងអាឡេវឯងបង្រៀនអញយករបៀនក្រនប្រើការទោះវែងឬខ្លីអញមិនថាព្រោះថាអញត្រូវការទៅយកខ្មុំអើនេះគឺបលៃឯងចង់មាត់សัตว์សូមអំប្រយ័ត្នពេលវាទុំប៉ប៉ះតិចតួចសូមកុំយំទៅខ្មុំវាតិចអំមិនបាទអូអានេះយើងចេះទ្រាំហ៎បងវិញតិចៗសិនយើងក្រំអេមែនណាឡាវហើយចេះបលៃចង់មាត់ខ្មុំមែនអូខ្ញុំចេះយូរហើយអ៊ំអូណែខ្មោចខ្មោចប្រាប់ខ្ញុំអូខ្មោចប្រាប់បាទបាទអូអូអូមើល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 ហើយឯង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 ប្រាប់ម្ដងទៀតមើលណែខ្ញុំប្រាប់ម្ដងទៀតណាទៅដល់ចិត្តប្រកងខ្មុំហ្នឹងលោកអ៊ំហ្នឹងត្រូវសោត7ចប់ឲ្យខ្លាំងខ្លាំងអូអូអូបាទសោតថាមិនមិនខះខំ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 ខះបលៃប្រកែណាស់ចង់មកខ្ញុំអូមើលលោកម៉ែថាតាមខ្ញុំអូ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 ថាមើលថាមើលខះខះខះខំបាទខំខំបាទខំខំខំខះកុំញាប់ពេកញាប់ពេកខ្ញុំស្ដាប់មិនទាន់ទេយេអានេះបើថាញាប់ថាមួយមួយមើលប្រកែជាអាវើលថាមួយមួយបងអឺខះខំខំខំបាទខំខំខំខះបលៃប្រកែណាស់ចង់មកខ្ញុំថាពីរដងហីបីដងពីបីតងក៏បានណាបើអ៊ំឯងចាំទៅហើយណាពេលដែលលោកអ៊ំសូត្របាន7ចប់អូ7អានេះ7បាទអូសូត្របាន7ចប់បន្ទាប់មកត្រូវយកដបងមួយឲ្យធំនេះយកឲ្យវាយខ្មុំមកវាយដើមឈើហ្នឹងឲ្យខ្មុំអាកន្លែងខ្មុំទុំហ្នឹងវាយឲ្យ7ដបងទៀតវាយ7ដបងទៀតដាក់8បានអេជាងគ្រូមកអូអូអូយ៉ាងម៉េចទៀតមើលមើលវាយឲ្យណាលោកអ៊ំហ្នឹងរកខ្សែចង់ប៉ោទាំងពីរហ្នឹងអត់ជាប់អូចកេះចង់ចកេះណាបាទអាស្រួលពេលហើយយើងបានទឹកខ្មុំមកហ្នឹងសនុកដាក់សនុកដាក់ទឹកខ្មុំណាអ៊ំតែប៉ុណ្្នឹងបានណាអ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 ាបើចប់ហើយអញអញទៅអាឡេវបាទបាទបាទជើញទៅទៅណាបាទបាទតែបណ្ណេះចាំបាច់រកស៊ីអីទេខ្ញុំយកទៅខ្មុំទៅលក់រស់ទៅហើយអូអេហូបអេផ្លេចណាអូបលៃនេះអូអូអូខះខំខំខះខំខំខំខះបលៃប្រកែណាចង់មកខ្មុំអាយ៉ាខះខំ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 ខះខះខំខំខំតែញោមរត់មកដូចមើលខ្នោអោខ្លួនណៃខ្ញុំអើយអើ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 ខ្លួនអោខ្លួនណៃខ្ញុំអើយអើអើអើកាត់ទុកថ្ងៃប៉ុនខ្លួនរកទីយ៉ាយយកមកមកI'm a warrior.
ហ៊ឹមតោះឡាយតាគិតចង់បោតទៅហើយសិនមើលតោះអោយវាលំបាកអូយសោតបល័យដល់សោតបល័យរួយជោគតបងវាយគល់ហែងហែងតែប៉ុណ្ណេះទៅណាយសង្ស័យបោតពីតាមអស់ទៅហើយខ្ញុំធំមែនមែនអាឥឡូវគិតសោតបល័យខះខំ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 ខះបល័យពូកែណាស់ចងមាត់ខ្មុំខះខំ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 ខះខំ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 ខះខំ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 ខះបល័យពូកែណាស់ចងមាត់ខ្មុំអាយ៉ាកុំបិលចប់ឲ្យលើទេមិញទឹកសុបបងពីគល់ហ្នឹងតាក់មួយពី3 4 5 6 7អាយ៉ាបាទណានេះឡើងសិនអាយ៉ានេះដូចប្រើប្រើទេយីយ៉ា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 មកយ៉ាដាក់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 មាត់មាត់ចិត្តទៅអញមិនមិនភ្ញាក់អាធុងភ្ញាក់ភ្ញាក់ឯងអាយ៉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 ាអាយ៉ាមិនអាយ៉ាអុយអីអាយ៉ាអីជំនាញសួរឯងមួយទៅណែអញអញអញអេអេអាយ៉ាអូយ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 ចាណែចាណែអូយអូយអូយខំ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 អូយបល័យបកែណាស់ចង់មកខ្មុំអូយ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 ជួយផងជួយផងអូយអូយខ្មុំតិចខ្ញុំច្រើនណាស់ជួយផងលោកអើយជួយផងអូយទៅណាចេះខ្ញុំមានតែក្រាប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 ក្នុងព្រៃនេះទៅណាបានរួចខ្លួនចាញ់បោកអាក្មេងអីនេះឯងអាលេវឯងហ៎ឲ្យតែជួបអាបងនំដៃអាស្ពងឯងមកដឹងដៃមកក្តៅអាគួរតែចាញ់បោកអាក្មេងចឹងសោះហើយតែណាដល់ទៅអាលេវអូអាអាលេវមែនអេអាលេវអាលេវមើលឯងមកនេះឯងមកនេះមើលអាលេវយ៉ាចង់មកខ្មុំអញហ៎មើលឯងមកនេះអញសពងឯងហ្មងហ៎មកក្មេងមហូចហូចមិនបានដល់ល្អមយកខ្មុំអឺអូអូមិនមិនមិនអញបានក្បាលទឹកច្រើនហ៎អូយីក្បាលទឹកក្បាលទឹកអាម៉ែងក៏អើយហ៎ឯងហ៎សំសំជប់ជប់ជប់យីអឡូឯងហ៎យូមានរឿងអីបានចង់វាយខ្ញុំអញ្ចឹងហ៎តែតែតែកុំសួរអញច្រើនអញដាក់ឲ្យស្គាល់ឆ្នាំខ្លាំងមកជប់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 អាកំហួយកំឲ្យវាធ្លាប់ខ្ញុំដូចជាមិនយល់សោះហ្នឹងមើលអ៊ំនិយាយមើលឯងយល់ហើយបួលមើលឯងយល់ហើយតើមានរឿងអីហ្នឹងមើលមើលមើលអ៊ំនិយាយមកអាកំហួយនិយាយមកអ៊ំយ៉ាឯងចាំចាំតានេះវិញឯងយើងទៀតណែអាកំហូចកំឆ្លើយឆ្លោកអញលេងអញម្ដងឲ្យដឹងដៃចង់លេងឯងទៀតណែអាកំហូចកំឆ្លើយឆ្លងអញលេងអញម្ដងឲ្យដឹងដៃក្បាលអញសក់ស្កូវគ្មានសល់មកសរសៃបែជាចាញ់ដៃនឹងអាឯងលោកអ៊ំអាខឹងអីឲ្យមើលសក់ឯងមើលសក់អញមើលបានជាយាបោតហើយប្រឹងច្លោតស្រែកក្តែងក្តែងក្តែងទេបើសក់សអលីវ៉ាយលោកអ៊ំខឹងអីបានជាយាបោតហើយប្រឹងច្លោតស្រែកក្តែងក្តែងមិនបានមកខឹងនឹងកូនក្មួយឯងអើអញយល់ទៅឡើងតិចឲ្យចំបែងដល់ចាំងទុំបាទផឹកឲ្យខ្ញុំទៅវិញអញថាបល័យនុងប្រកតសម្រាប់ចងមាត់ដល់វងខ្មុំអញថាបល័យនុងប្រកតពុចសម្រាប់ចងមាត់ដ
ដល់វងឃុំបែជាមិនខ្មាស់នាំតែអញយំឯឃុំតិចសុងទាំងអង្គប្រាប់អើតើឃុំតិចនោះឈឺឬយ៉ាងណាសូមឈឺទៀតចាខ្ញុំស្ដាប់បានពេលដែលវាតិចចៃប៉ះអង្គប្រាប់យ៉ាងមិនឈឺម៉ាក់ឃុំបានមើលវាដែរឬអីវាចាច់ចុចនឹងគូតរបូតទនិចដេញតិចឯងរត់ទល់ហើយដៃអានេះវាចុចគូតមានខាំណាមានវាចុចនឹងគូតរបូតទនិចដេញតិចឯងរត់ទល់ទៅហើយដៃរីឯមាត់អញសោតបល័យតើថៃបានជីវិតតិចកើតមកមិនបានវាតិចកើតយ៉ាអានសៅវាសៅទៀតមើលអូឯងនេះស្គាល់អលីងឯងតអូយវាតិចអង្គូតវាតិចអង្គូតអូមអើវាមានខាំឯណាវាតិចអង្គូតវាតាអូលេខទៅឯបាច់បាច់ហ្មងឯងយករត់វាវាវាតិចអង្គូតវាអត់ខាំឯអ៊ំឯងក៏ខឹងខ្ញុំម៉ែខ្ញុំស្មានតែមានរឿងអីអាគួរឲ្យក្តៅដែរអាឥឡូវកុំនិយាយច្រើនអញអញគិតវាឲ្យសិនអញវាយឲ្យសិនទេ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 មិនក៏អ៊ំវាយខ្ញុំខ្ញុំមានរខុសឯណាហ៎ហ៎ខ្ញុំមានខុសអីអូប៉ុណ្ណឹងឯងថាមខុសទៀតបាទខ្ញុំអត់មានខុសទេអ៊ំហឺខ្ញុំបាទចឹងអញខុសយោខ្ញុំរៀនអ៊ំអំពីបល័យចងមាត់ឃុំតាហឺបល័យចងមាត់អាគេចាំបើវាតិចអង្គូតវាឯណោះអូមិនក៏អ៊ំខឹងខ្ញុំអូបើវាខំនឹងមាត់បាទចឹងខុសឯងមែនអានឹងគួរអ៊ំនឹងខឹងខ្ញុំចុះព្រោះបល័យខ្ញុំវាមិនប្រកាសតែនេះវាមានខំនឹងមាត់វាណាវាតិចអង្គូតតាណាមិនអ៊ំខឹងខ្ញុំអូអូអូអើយបើវាដោះស្អាតវាស្រួលរបស់វាតោះណាដោះស្អាតយ៉ាងម៉េចល្អអ៊ំបល័យខ្ញុំវាចង់មាត់ឃុំឯតាមិនមែនចង់អង្គូតវាទេណាស្ដាប់បាទអូបើវាខំមាត់អានឹងចាំអ៊ំខឹងខ្ញុំតែនេះណាវាតិចអង្គូតបល័យខ្ញុំមិនមែននិយាយថាចង់អង្គូតឃុំទេគឺបល័យចង់មាត់ខ្មុំអូតើអ៊ំបើអ៊ំសុកចិត្តទេតោះសុកដឹងឯណាអូអូអូបែបម៉េចទៅដឹងហ្នឹងអូវាចោលមាត់តែខ្មុំវាតែងគូតមែនយីត្រូវរបស់វាមែនអាហ្នឹងយីត្រូវមែនអែបើឯងវាវាមិនវល់ហ្នឹងហ៎ណាយអញអេះអញលេងខាងឯងណាបាទអញលេងខាងហ៎បាទបាទប៉ុន្តែអញលេងចង់ជួបមុខឯទៀតហ៎បានមកចង់ជួបឯងជើញទៅណាទៅទៅទៅជើញទៅអូទៅអូលឿនអើយថ្ងៃនេះខ្ញុំអូគាត់ផើឲ្យតែមើលចការទៀតណាខ្ញុំក៏ចង់ទៅដែរព្រោះវាមានទៅយូរថ្ងៃណាទៅមួយផ្លែតមួយផ្លែតឡប់មកវិញឥឡូវគិតសោតណើបន្តិចញ៉ាប់ដល់ចការខ្លួនខ្ញុំចយិត្រាទៅលេខចំការបានមួយថ្ងៃថ្ងៃណេះខ្លួនខ្ញុំចយិត្រាជឿទៅលេខងាយចំការបានមួយថ្ងៃមានទាំងកំប្រោងតោងនៅដៃបេះផ្កាដកម៉ៃយកមកថ្វាយព្រះជើងខ្ញុំខំដើរក្រែងប្រទះលួងខ្ញុំខំស្រូតរូតដំណើរជើងដើរភ្នែកស្វែងក្រែងប្រទះ
រកផ្លែឈើល្អយកមកកើបទាំងរូតរាក់ជូនឪទៅវត្តលោកពន់មើលទៅសំលពៅនៅផល្លាមានច្បាដោះច្បាំងច្រើនកោសក់លពៅនៅផល្លាអើយមានច្បាដោះច្បាំងច្រើនកុកកុកតឡាចរណងរយងលាយឃ្លោកអូនឈោកងាករកមើលមកខ្ញុំអើផលតាមឆ្នាំនេះល្អពិសេសពិសាលណាស់កូនស្រីណាគេទីអ្នកនេះកំពុងជំរះស្មៅស្ដែកផងហ៎គេចូលទៅចិត្តតិចមើលស្អាតដល់ល្អអូយអាម៉ាំម៉ាអើម៉ាំចាអីខំតាំងតិចតើអូនអូវឆាប់ហើយចាខ្ញុំចិត្តរួចហើយតាបងជីអាម៉ុំចាម៉ុំម៉ានឹងហាគេគេដើរចូលមកតម្រង់មកណែណែចំការយើងនេះណាខ្ញុំទៅជិះមិនឃើញលោកអូនេះណាចេះអូបងឡែវតាបងអូអាឡែវតាអូនកុំមើលយើងគិតតែពីធ្វើការទៅកុំស្ដីនិយាយរវីអាហ្នឹងខូចអស់តាតាមែនទេបងអាម៉ុំណាជិះលើអីអេស្រីស្រីអាយពីអ្នកកែពាក់អាវជើបៃតងមួយណាប្រពន្ធនៃបងចង់បូកបាល់ហេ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 ណែមើលអាយអាយធ្វើការបែបស្រាលស្រាលអូនអាយកុំអាលចាំបងជួយមកដឹកកំពៅអាយអូនឯងអើយមិនឆ្លៃឆ្លោកបើសិនណាយបានបងអូននឹងកុំអើយព្រួយជាតិនេះថ្ងៃបងស្រឡាញ់អីតែអូនមួយសុំទេពផ្ដាយជួយជាសាងអើយស្អីចោចនៅចិត្តតាមខ្ញុំមិនណែប៉និតដូចជាមីម៉ាយណែខ្ញុំខកកាយចិត្តអស់គូឲ្យស្ដាយឆំឆាយអូនឈរជឿឲ្យចិត្តបោកមិន
ៅមកជន់ទៅខ្លះជន់ឥឡូវនេះដឹងមកតាប់តែលលេងច្រើនប្រដឹងចិត្តតែធុញមិនក៏បងឯងសើចជុំឲ្យសើចមិនបើស្នេហាខ្ញុំនឹងវាបានសម្រេចទៅហើយមិនឲ្យសើចស្រឡាញ់យ៉ាងម៉េចណាខេស្រឡាញ់ឯងពួងឯងគឺមិនស្រឡាញ់ខ្ញុំមែនណាពួងណាព្រោះពួងឯងហ្នឹងណែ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 វាធុញនឹងខ្ញុំតែណែណែណែចំណែកនាងមុំហ្នឹងនាងព្រមស្រឡាញ់ខ្ញុំហើយតើមែនណាស្រឡាញ់យាយម៉ាខ្ញុំស្នាស្លាញ់យាយចាំបាញ់មិញអើចាំបាញ់មិញអើមិញអើមិញញុំមុំឯងថាទៅប្តឹងនោះអីអើគេទៅប្តឹងយាយនឹងគុកឲ្យលាវឯងបើប្តឹងមិនក៏មិនដាក់គុកទៅព្រោះប្រុសហើយនឹងស្រីណាកាលណាយើងកាលណាយើងប្តឹងគឺគេទៅរកច្បាប់ចុះពីតាស៊ីវិលយាយតាស៊ីវិលមិនចឹងទេមិនចឹងទេគ្មានគ្មានប្តឹងចុះតាស៊ីវិលអីទេប្តឹងអូចមិនកោតបែរជិះរដាក់គុកទៅវិញបើស្រីនឹងប្រុសស្រឡាញ់គ្នាហើយទៅប្តឹងពេលនោះណាពេលនោះច្បាប់គេនឹងដោះស្រាយគេដោះស្រាយថាគេសួរថាឯងស្រឡាញ់គេហ៎ឯខ្ញុំឆ្លើយផ្លែតថាខ្ញុំស្រឡាញ់មែនឯច្បាប់កាលណាលឺគេថាស្រឡាញ់អញ្ចឹងគេយកដាក់គុកឯណាកើតគេហិតតែអូជួយចង់ផ្ដើមឲ្យយើងនឹងបានត្រឹមត្រូវទៀតផងនោះឈប់និយាយទេខំខំធ្វើការទុកឲ្យនិយាយតែម្នាក់ឯងបានធុញចាបងតាអើបើមិនចង់តមកទេនៅវិញស្ងៀមទុកឲ្យខ្ញុំនិយាយឲ្យស្ដាប់ក៏បានដែរណែអាម៉មណាណែខ្លួនឯងខ្លួនឯងណែអឺអូនជំនះស្មៅអញ្ចឹងទៅសំសំម៉ែអាម៉មណាប៉ុន្តែតោះបន្តិចតោះថងព្រមនិយាយជាមួយខ្ញុំតែមិនអីទេអត់ទេព្រមស្រឡាញ់ខ្ញុំមិនបាច់និយាយក៏បានដែរធ្វើមិនចុះបើគេព្រមនិយាយឲ្យឯងចឹងឯងវាកាត់មកហ្នឹងព្រោះឃើញគេហ្នឹងមានគ្នាពីរនាក់អូយ៉ាអូត្មងនឹកអស់ថាបានទៅផ្ទះទាំងអស់គ្នាកុំឲ្យខ្មោចវាឡងអាមកមកខ្ញុំមកអំបញ្ញមីងហ្នឹងនិយាយអីយ៉ាលាក់បាំងអីគឺថាខ្មោចឡងខ្ញុំសបើមកហើយមិញនោះណែនិយាយខ្មោចឡងភ្នែកប៉ុនកងអូមានអាខ្លះជើងតូចអាខ្លះក្បាលធំអាខ្លះដាតលៀនអាខ្លះធ្លាក់ដាតមកដល់ដីក៏មានអាធ្ងោក៏មានអាខ្លះចេញសបោមានអាខ្លះនិយាយពីវាក្រោយពីខ្ញុំមិនហោះទេងាប់បាត់ហើយអូយខ្មោចឡងខាងណាបងលេខ្មោចឡងមកលងអាមុំខ្មោចលងត្រង់ដើមស្វាយណាក្រោយភូមិហ្នឹងអូចាលាវឯងអត់ខ្លាចទេអឺកុំយេសកុំបែអាធំខ្មោចលងប៉ិនខ្លាចដែរនោះប៉ិនកុំយ៉ាខ្មោចចំចេះខ្លាចអីខ្ញុំមកគ្មានអាខ្មោចនោះខ្លាំងជាងអាលាវទេមួយចុះការខ្ញុំដើរមកពីអ្នកបងពួងវាមិនក៏មិនលងវាលងខ្ញុំមួយហើយហ្នឹងអុយខ្មោចវាប្រាប់ខ្ញុំថាមិនអីទេស្រីពីរណាក់ចាំមើលត្រឡប់ទៅវិញវាលងឲ្យខ្លាំងជាងខ្ញុំទៀតអូយខ្មោចប្រាប់ថាថាថាមកលងយើងណែលាវហើយចាំទៅផ្ទះទាំងអស់គ្នាណែសំទោសខ្ញុំមកនៅទេណែនាងសំទោសខ្ញុំទៅមុនហើយណាពួកបញ្ញាប់បាទខ្ញុំទៅមុនបញ្ញាប់ទេខ្ញុំហ៊ានស្អីទេខ្ញុំខ្លាចវាលងខ្ញុំផងលេបងលេងឯងចាំខ្ញុំផងចាំបាច់ខ្ញុំស្អីទេគ្រាន់តែខ្មោចលងនោះធ្វើតែតាមខ្ញុំទៅវាលែងហ៊ានលងណាអូយធ្វើម៉េចទៅមើលខ្ញុំដែរខ្ញុំដើរមកមិញវាលួងខ្ញុំបើគាត់ធ្វើមកខ្ញុំគាត់ធ្វើមកខ្វិចលែងលួងខ្ញុំភ្លាមធ្វើមិនទៅស្រួលបំផុតឲ្យវាលងស្រួលបំផុតអារឿងខ្មោចលងស្រួលណាបើថាបើដឹងថាវាលងយើងលត់គូតទួយដាក់វាទួយទួយឲ្យផ្ទះគូតបាច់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 ដាក់ចឹងវាឈប់លងបាទជប់ជប់បើវាមិនឈប់លងបើវាមិនឈប់យើងលាត់ឲ្យកាន់តែខ្លាំងហើយផ្ទះគូនអូកាន់តែញាប់បាច់អើខ្មោចអូយខ្ញុំមិនជឿទេមិនតើមានខ្មោចណាចេះទៅខ្លាចក៏គូនមនុស្សទេអ
Bà bầm chưa ấy tao. Chúng sân mà bằng lẽ. Chẳng nhóm tôi muốn ai bầm chưa lia sẽ. Bằng phong gì vì bỏ hay. Ui lời ngạc phong nó thơ mạch tư. Ừ. Viêm ấy thế à mong ơi. Viêm ấy thế à mong. Tao bông. Dân cái tư phía cũng ai nghịch ná. Khẽn khoai vì lon. Tại trường ta. Đập phong nào ná. Ui phim tôi bị khách một khách rồi. Hot à, hot à, ngụt mọt à, sống tức tỉnh hơi hoặc nhiên là sống mong. Ê, đỡ phải nhập, mọt cắt lâu kì đó. Chẳng mơ, cái phơ bạp này không nên đừng mầm tích. Bạp thì sao? Mấy vậy? Chà hả? Chà nà, đã ái nhỉ? Sống kết lần từ lưu mê xoài, sức ngầm nâng. Ôi, thế niên pi nó ăn đau mà đó, thôi chứ mọi lồ. Chẳng mơ niên từng pi nâng, sợi cút đạc đạc. Một cái sợi cút đạc nhóm, nhóm bàn khơi nhớ. Ây đây, anh lùi mơ cho ai trả ngon, không ổ thích lo. Đây là anh khá nhạt. Ây đây, ây đây, mỏ. Móng ma, chá, nè, móng ma. Một ai luyện tích móng. Nè, à léo về thà. Đàm xoay nó ngay thôi lớn mà. Ui, đàm xoay nó khiêm chồ mọt đo đôi phước các bạn mọng. Ui, bao giờ có mọt lưu phê. Thằng nào lớn mọt. Ui, nhóm phước các bạn. Nhóm phước các bạn. Nè, niêm của bà sao mà. Ôi, lúc ấy chúng tao chú ý chăm hồn. Ôi, mô chăm anh quay được làm gì đi sân chôn. Mọt lớn. Ui, bằng phương. Yên nó nói chúi ra đây. Ô, dân sai bia, bia cút đặc bia. À mong, dân sai cút bia đặc bia đó. Ui, bia tao, ông bia tao. Hãy lớn anh ạ, bia ớt phóm lọ, ớt phóm lên. Dân bia bia lô, ôi bia lô, bằng anh sai. Ơi, anh lên tất mọt đi dân. Gì? Ôi, cút ôi, xa phlưng, lúc ơi, ngày nè, khi ông mên liếp mên, liếp từng mọi thứ nè, cút xa phlưng. Dì, bằng lên xa, bằng phuông, bằng lên. À lêu mê, anh quá khóc, anh khóng mát, anh mà đọc thật, màu. Ôn kê sắp tới cả mông tê ấy, hả? Hay, niêng mông niêng, ôn khi ông nè, nơi cả mông ta, khi yên khóa giang nè. Nhóm, trời ơi, nhóm thay đăng niên yên, nhóm đăng tà mông yên, ôn mong mai cùng yên ấy. Thì ngay khỏi cùng thầy dương ban kia, chìa bà đôn bà bay, chìa bà đầy bà bôn đà tê, không tội yên ấy. Mà ấp bằng ai nữa, ta bằng phong tay phía dương vinh. Hôm nay anh dây chìa mùi em mà nụ, hôi bông. Miền bàn càng chẳng nụ tơ. Bông miền phía khảo tên hoa bây nào luôn. Bạn chỉ vừa tự ở đây và chót côn của mông kia đứng. Ai sao anh cứ đặt về đâu vậy. Mà sợ là mình. Vì nua nước ban mà phụ miệt ảnh của đó là tiệt. Thả lêu bọc bà gót. Nên dây biệm xóm rung đặt. Chạy gót rồi tiệt. Đủ chứ khô chất một câu đừng nằm ăn. Bắt đầu mình sẽ đạp. Luôn lốm cô mình sẽ đạp. Ủa, giờ đang cầm riêng cầm hãng của mình khả. Dạ. Phần tại anh ngô của ruột màu thu thiên có đòi sao vậy đây. Ní dây ai khởi tờ đô. À lời đừng bật vào màn ngày ơi. Mình thoát khơi chộp tiền này. Ngày chậm mưa lá lắm. Ô chậm mọt đó lắm. Anh chụp vô ngang chậm hoang. Ô, vì bố. Ô,
អីអីអូចេះអាឡេនេះបងអូហួយតែហេបធប់អីអូឯងទុកចាំមិនបានដឹងទេយើទៅពូនទៅក្រោយផ្ទះសិនពូនសិនអូឯងទៅពូនសិនទៅអីអីទៅម៉េចពូនសិនមិនបានទេទៅសិនណាមិនបានទេពុតថាវធំអូឯងគាត់ពូនយើយូចុះវាយ៉ាងម៉េចអឺលោកអ៊ំអានជាឲ្យឯងគាត់ពូនលោកអ៊ំលោកអ៊ំអីលោកអ៊ំអូអ៊ំឯងវាយ៉ាងម៉េចគាត់គាត់ឈឺអីគាត់អត់ឈឺទេគាត់ខឹងអោឯងខ្លាំងខឹងឯងរឿងអីមិនដឹងជាណាណាទេទៅប្រាប់គាត់ថាអោឯងហ្នឹងមើលងាយគាត់យើហុចថាអោឯងហ្នឹងជេរគាត់ហើយថាអោឯងហ្នឹងមិនទទួលស្គាល់គាត់ហុចថាថាជាបងជាអីមិនទទួលស្គាល់គាត់ជាបងឥឡូវគាត់កំពុងទៅលៀងបថៅជំលៀងបថៅមកកាប់អោឯងអោឯងមើលកាប់អោឯងតិចជំមើណាជេអញដែលមើលងាយគាត់នេះណាអញដែលនិយាយពីអូអូណែអូទៅហើយនឹងទោះជាដែលមិនដែលអីក៏ដោយណែតើអូឯងត្រង់តែទៅពួនសិនយើចាំពេលក្រោយសំគិតទៀតណែអើបើបើពុំនោះទេលោកអ៊ំមកកាប់អូឯងនឹងអូអ៊ំស្លាប់ឥឡូវហ៎អើមិនបើអើរួចខ្លួនសិនណាហេណូណូណូទៅពួននេះណាទៅពួនក្រោមដើមពោក្រោមដើមពោបាទក្រោមក្រោមដើមពោបើអញ្ចឹងអាឯងកុំប្រាប់គាត់ណាអាញ់នៅកន្លែងនោះណាបាទបាទអាចទៅយីលោកបងហើយលោកបងគូចិត្តដាច់អីយ៉ាងហ្នឹងបាទបាទងួតមកសំទឹកពេញមើលអត់មានណាសំមកឯងដើរប្រញាប់មកស្កាត់ផ្លូវគេតោះចាំមើលគិតធ្វើបាបនឹងភួងនឹងមុំតិចធ្វើបាបតិចសិនមិនហ្នឹងឆ្នាឆ្នាដាក់អញហ៎សំគិតឡើងទៅលើមេឃស្វាយសង្ងំនឹងអត់តែនាងពីរនាក់អង្ដើមកដល់ធ្វើជាខ្មោចលងចាំមើលនាងទាំងពីរហ្នឹងសាយគូតផ្ទះដាក់មុខសាយគូតដាក់ខ្ញុំខ្ញុំបានឃើញអូអីនេះអញលួចអញលួចមើលឆ្អែតចងងកុំអោធ្លាប់អឺស្បីឲ្យខ្ញាត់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 យ៉ាអីនេះអាយ៉ាអូអូមកមកមកម៉ាម៉ាចាណែម៉ាម៉ាមុតហើយលួចតិចមកណែឥឡូវវាថាដើមស្វាយហ្នឹងខ្មោចលងហើយដើមស្វាយហ្នឹងខ្ញុំចូលមកដល់វិញព្រឺក្បាលហ្មងអូយអូយបងចាំបាត់លឺពេកដល់មកអូយអូយព្រឺក្បាលអូយណែនាងកុំអើទៅមកអូយលោកអើយខ្មោចជួយចាំមកអូយមកចាំអញខ្វះយកថ្លើមទីនេះចឹងចូលខ្មោចលងអូយបងខ្ញុំយើងណាជួយដែរអូយើងទៅយើងមិនទៅយើងតែចាស់គូដាក់វាអាមកយើងតែគូចាស់ដាក់វាអូចាស់ទៅបងចាស់ទៅអូឯងឡើងអញគេអត់ព្រមឡើយអត់ព្រមឡើងចាស់អូយើងទៅទៅយកទៅអូចាស់ខ្លាំងមកឯងតែអើយអញលោកទឹកមាត់តិចសិនអើយគូតអើយសោភ្លឹងលោកអើយថ្ងៃណាខ្ញុំមានលៀបមែនលៀបទាំងមកទេសិនគូតសោភ្លឹងយេបងលេងតាបងពួងបងយីឥឡូវមែនឯងលេងអីខ្វាក់ខ្លាក់ខ្លាំងខ្លាំងម៉េចមិនឡើងត្រូវស្មោខ្លួនគេសុខតែកំមុំទេអីហាហើយញ៉ាំមុំនាងប្អូនខ្ញុំនេះនៅកំមុំតាគ្នាអៀនខ្វះយ៉ាងណាឯងមិនដឹងទេខ្ញុំយោខ្ញុំឃើញដឹងនាងអៀនខ្ញុំដឹងថាមុំអៀនអូនមកម៉ាយកុំអៀនអីថ្ងៃក្រោយគង់តែយើងបានគ្នាជាប្ដូនប្របីជាប្ដីប្រពន្ធដដែលទេកុំទៅអៀនអីអស់ខ្ញុំបងឯងណាតែបងគង់ទៅផ្ទះយើងវិញសំដែងនិយាយជាមួយឲ្យមនុស្សអុយបងគ្មានបានតាមអញ្ចឹងនោះតើបងមានព្រះកោតណោះឯណាលោកអ្ហ៎នឹកទៅដូចជាខ្មែងនឹងអាឡូវ
ហេតុល្មិចបានជីវិតទៅអានេះប្រឆោតកូនកំមុំគេហ្នឹងឲ្យសើចគឺដាក់វាទៅវិញមិនសិលមិញលីនួនហ្នឹងបានមកពមៀតឯងមកដល់ផ្ទះថាលាវបោកប្រាស់គាត់និយាយពាក្យមិនសមរម្យដាក់ចៅគាត់ទៅទៀតដូចជាហួសចិត្តកូនហ្នឹងហ្មងបដៅមិនស្ដាប់លួងលោមក៏មិនស្ដាប់អូយ៉ាដែរគំរាមគំហែងគូមិនខំយ៉ាប៉ុន្តែឯងងូគួយរស់មកធូរធារក៏ដោយសារវាដែរនិយាយឲ្យឃើញទៅនោះឥឡូវនឹងបាត់ប្រហែលថ្ងៃហើយមិនធន់ឃើញចូលផ្ទះដែរឯងចាំមើលអោចាំមកដល់អញដាក់ឯងចំពោះអញតមកអូអូវិវោះអូអីអីអូចៃអីវិវោះអូអូឯងតែហេបធប់អីអូឯងទុកចាំមិនបានដឹងទេយេទៅពូនៅក្រោយផ្ទះណាពូនទៅអូឯងទៅពូនទៅអីអូពូនទៅបានទេទៅសិនណាបានទេពូថាវធំអូឯងគាត់ពូនយាយយូចុះវិយ៉ាងម៉េចអ៊ំលោកអ៊ំអានជាឲ្យអញងួនពួតលោកអ៊ំលោកអ៊ំយីលោកអ៊ំអ៊ំអីមកយ៉ាងម៉េចបើគាត់គាត់ឈឺអីគាត់អត់ឈឺទេគាត់ខឹងអូឯងខ្លាំងខឹងឯងរឿងអីមិនដឹងជាអានណាទេទៅប្រាប់គាត់ថាអូឯងហ្នឹងមើលងាយគាត់យាយហុចថាអូឯងហ្នឹងជេរគាត់ហើយថាអូឯងហ្នឹងមិនទទួលស្គាល់គាត់ហុចថាជាបងជាអីមិនទទួលស្គាល់គាត់គាត់ជាបងឥឡូវគាត់កំពុងទៅលៀងបថៅជំលៀងបថៅមកកាប់អូឯងអូឯងមើលកាប់អូឯងតិចចាំមើលអញដើរមើលងាយគាត់ឯណាអញដើរនិយាយអូអូអូណែអូទៅទោះជាដែលមិនដែលអីក៏ដោយណែកាអូឯងត្រង់តែកំពួនសិនយើចាំពេលក្រោយសំគិតទៀតណែបបបមនុស្សទេលោកអ៊ំមកកាប់អូឯងនឹងអូអ៊ំស្លាប់ឥឡូវអើមិនបើរួចខ្លួនសិនណាហេណូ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 ទៅពួនណាទៅពួនក្រោមដើមពោក្រោមដើមពោណាក្រោមដើមពោបើអញ្ចឹងអាឯងកុំប្រាប់គាត់ណាអញនៅកន្លែងនោះណាបាទបាទអាចទៅលោកបងឯងលោកបងគូចិត្តដាច់អីយ៉ាងហ្នឹងបាទបាទប៉ុណ្ណេះធ្វើបាបចាស់ចាស់អូវត្តសាក់លបងលបឿនគ្នាម្ដងមើលអឺខ្ញុំទៅផ្ទះអ៊ំសិនយីលោកអ៊ំហ្នឹងកំពុងធ្វើអីចេះប៉ិនប៉ុនប៉ិនប៉ុនហ្នឹងយីអ៊ំអ្ហាលោកអ៊ំអឺយីណាហ្នឹងអ่ะហាអូដូចជាឡេវអីបាទខ្ញុំលោកអើហួចចុះហើយហ្នឹងមកមានកាអីហ៎ដូចជាតហេបតហប់ម៉ែអានឹងប្រហែលជាមកបោកអញទៀតហើយបើទៅអត់ទេអត់ទេអ៊ំខ្ញុំមកមានការភ្លេចបាទខ្ញុំមានការអីហ៎បាទតែនោះអើចុងកាលើមានការអីដឹកមិនស្រដីទៅឲ្យច្បាស់កើអលមានការអីដឹកមិនត្រដីឲ្យច្បាស់ទៅថ្ងៃនេះអ៊ំស្រីឯងមិននៅតែឯងមានត្រូវការអ្វីដែរអេបាទអ៊ំខ្ញុំសុំជម្រាបប្រសាសន៍ឲ្យខ្ញុំប្រញាប់ណាស់កំពុងតែអ៊ំបាយខ្ញុំសុំជម្រាបប្រសាសន៍ឲ្យខ្ញុំប្រញាប់ណាស់កំពុងអីតែអង្គុយចាំអ៊ំនៅក្បែរក្បែររកខ្សែទីចងរងឲ្យវាលែងហើយចងរងនោះវាយ៉ាងម៉េចបានជាមានកិច្ចមកជំទាវអូរងនោះពួកឲ្យចងរងរួលវាយ៉ាងម៉េចបានជាមានកិច្ចមកជំទាវថ្ងៃនេះអញថាបង្ហើយជាលមិនធានទៅវាខ្លាចមិនខាតការអើឪពឹងឲ្យខ្ញុំទៅជួយអីទុលទោះបីរវល់ខ្លាំងយ៉ាងណារងកត់ត្រូវខ្យល់អាយចំការចិត្តដួលហើយណា
អើលោកអ៊ុំយីលោកអ្វីឡើយអើវិញរោងឪឯងនឹងនៅចំការចិត្តដួលហ៎មិនអ្ហាបាទលោកអ៊ុំពោះខ្យល់ហ៎ខ្យល់យកមិញអ៊ុំអើយខ្លាំងគាត់ថាឲ្យអ៊ុំនឹងយកបថៅមួយទៅប្រញាប់យកបថៅទៅប្រញាប់គាត់ឲ្យណាអ៊ុំរត់ទៅទឹកទឹកវាតន់រោងវាចិត្តដួលអញ្ចឹងណែណែណែអ៊ុំអញ្ចឹងជើងអីចុះឲ្យឯងទៅមុនហើយហ៎មិនអាឡេវទៅហ៎បាទបាទបាទណែអ៊ុំគាត់នឹងអង្គុយចាំមុំឯងនៅក្រោមដើមពោក្រោយភូមិហ៎អើអើបាទគាត់ថាឲ្យតែឃើញអ៊ុំទៅដល់គាត់ទៅភ្លាមបាទគាត់ចាំបើបើអញ្ចឹងអញទៅមុនហើយណាហើយទៅឥឡូវហ៎មិនហ៎បាទបាទបាទអ៊ុំបាទបាទអឺទៅហ៎ជាព្រួយចិត្តដែរមិនដឹងជាអាចចំគួតណាអើយបើទៅញុះញង់ឲ្យលោកបងខឹងនឹងខ្ញុំអើយមានបងប្អូនតែពីរនាក់មើលខ្លួនណាគាត់ខឹងខ្ញុំមិនរហូតដល់ចង់សម្លាប់អញ្ចឹងសោះហេពួកណារត់អូអូចង្ខឹងមកនោះហេមានមានកាន់បថៅផងណាអូអូលបងមែនលបងមែនអូយបើថៅម៉ោយដាងម៉ោយត្វងម៉ោយអីមិនមែនអីកាប់មែនហើយវាគឺយករកកន្លែងសិនអូយប្រាប់សិនហើយលបងអើយលបងអូនយីលបងអូនឈប់សិនលបងអត់ឈប់ទេថៅឈប់សិនបងយីអត់មានកាយទេឈប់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 អីអូឈប់សិនយីយីអីមិនឈប់ទេតាអូតាឲ្យខ្ញុំអ่าថាឲ្យឈប់សិនយីឯងមិនឮអញហៅទេអីលោកអូនអ่าលោកអងអើយគឺខ្ញុំគ្មានដឹងរឿងអីទេនេះថាឲ្យឈប់ឈប់យីវិញចុះអ្មេចលួនទៅលួនទៅណែណែកេងកេងឯងវាបញ្ញាប់នេះនេះឯងនឹងគិតទៅពីតាមវាខ្លាំងយីអូននេះណែឈប់ឈប់ហេថាឲ្យចាំអញផងមិនឮទេអីលោកអូនហេទេទេទេលោកផងអើយអើយទេទេខ្ញុំទៅអូនទៅអូនទៅអីអូយអាយទៅរួយអើយហើយណាលោកអើយគោលវណ្ណាយណាឡើងអើលោកប្អូនឈប់មើលយីឈប់សិនមើលលោកប្អូនអីអូចអប់មិនលឿនទៅលឿនទៅនឹងលម្អយកមិនចេះស្ដាប់គ្នាទេអើស្លាប់ក៏ស្លាប់តែចុះហើយទៅវិញខ្ញុំជួតជាសុខចិត្តងាប់ហ្នឹងអឺអឺអឺអូរណែលោកប្អូនលោកចុះក្រៃលោកណែណែលោកប្អូនឯងនឹងគេងរោងលោកប្អូនឯងវាប្រុងដួលអូយ៉ាងម៉េចវាជ្រុលជ្រួយចុះណែយកខ្សែលោះចំណងក្បិតមិនមិនយកទៅអាលោកប្អូនហាលោកអងឯងបងអូយតែពីនេះអូយបងសម្លាប់ខ្ញុំទៅខ្ញុំឃើញថាស្លាប់អានាខ្ញុំសូមប្រាប់លោកបងជួយមើលកោពពោះអីដែរលោកលោកប្អូនួយនិយាយយ៉ាងម៉េចអាផ្ដាំផ្ញើអីអើយចូលលោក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 ប្អូនឯងនឹងក្រែងទៅហៅអញនឹងឲ្យមកទល់រោងវាចិត្តដួលនោះអីអាលោកប្អូនអើយអាម៉េចរត់លឿនទៅរឿនលឿនទៅចឹងលោកប្អូនហាឯងនឹងធ្លាក់ណាត់បាយពពុះមាត់ខំអត់តាមលោកប្អូនឯងនឹងកំឡុងចាស់រត់លឿនទេអឺល្អមើលមែនហ្មងខ្ញុំមិនដាល់ឃើញចាស់ចាស់រត់ទៅថ្ងៃហ្នឹងអូមានអីអោធ្លាក់សបោមកចូលមាត់លិតសបោទៀតអោហើយអ៊ុំហ្នឹងរត់តលជ្រុះចំណុកឆ្នាំអើយចុះកាយបងឯងហ្នឹងខឹងនឹងខ្ញុំអីអូយព្រងសម្រាប់ខ្ញុំហ៎ឯងបងអូយចុះក្រែងលោកប្អូនឯងនឹងឲ្យអាលាវទៅតាមអញថាឲ្យមកជួយនេះជួសជុលរោងឲ្យចំការអីអើអូម៉ាអើបានរត់ចឹងទៅចាំមើលអូបាយឆ្ងាញ់ងប់ហើយលោកអ៊ុំឯងអើអាចំគូនអាលោកមលយោមិនបានឯងប្រាប់អញថាលោកបងខឹងអញខ្លាំងគាត់ប្រុងមកសម្លាប់អញអាចំគូនអាលាវហើយទៅប្រាប់ថាអញប្រុងសម្លាប់លោកប្អូនឯងហ
ម្រាយអើយប្រែអើយជួយមើលចោះវាអត់ហើយអញ្ចឹងហ៎ប្រាប់អញថាអញ្ចឹងឯងនេះរត់មកចិត្តនឹងបកាច់យោព្រះចុះបងឯងនេះមិនប្រុងនឹងម្លាប់ខ្ញុំដែរអូយអូយយ៉ាងម៉េចកូនបងឯងរត់ឌឿនឆ្លើមកមកមកចំងងឯងអូយកាន់តែប្រថៅមកអាឡេវាប្រាប់អញនឹងថាលោកប្អូនឯងនឹងនៅហៅឲ្យលឿនហួយវាបខំខ្ញុំផងណាឲ្យយកតាំងបថៅនឹងយកទំពួរយកទាំងអីឲ្យឯងនេះរត់ចំលឿនបញ្ញាប់មកនឹងអាចឹងគួតវែងចាយេសហើយនេះមើលវាសោចចំអដាក់ទៀតហ្នឹងគ្រាន់តែជាការសាក់លបងការរត់ប៉ុណ្ណឹងលវៀងអ៊ំនឹងហៅឯងតាខ្មៅយកចាំមានអីចាស់នឹងចាស់ហើយដីខ្លាំងណាស់អើយត្រលោមយកវាមកចំអដាក់ឯងទៀតអបកចង់សោយតែអាចកូតខ្វោយកនេះយកហើយថ្ងៃថ្ងៃមិនចោលខ្លួននឹងសោះហើយចាំមើលវាយឯងមកហើយឯងមកហើយអើលោកអូនហើយវាយយ៉ាងមិនបោកយកព្រួយបាត់តែហើយនឹងយីណាស់ណាស់ហើយតោះទៅផ្ទះមកមើលទឹកថ្នោតមកកំពុងសិនណែណែបានស្ដាររួចកំឡាំងចាស់ណាលោកអូនអើយលាក់ដាក់លាក់អីឯងលោកអូនលោកអូនទៅជុំផ្ទះសិនណាតោះយ៉ាងទៅយើងថាទេវ៉ាឡៃបងថ្ងៃនឹងនៅជាមួយអូនម៉ែនឹងយូយូទៅដូចជាធុញដល់ហើយអើយមួយថ្ងៃមួយថ្ងៃលអ៊ូលតំស្ដីទៅបន្ទោសឯងកែបុណុទៀតប្រើអូយាយពីប្រើគ្មានម៉ោងគ្មានពេលតែការហូបចុកនឹងធំអូម៉ែខ្ញុំធំជួនកាលព្រឹកនឹងស្ងោតឡាចហុចដល់ល្ងាចនឹងស្រាប់តឡាចឆ្ងោបបឹកបើហើលពើល្ងាចលពើបើហើហុចបបឹកនឹងផ្អកស្ងោល្ងាចនឹងស្ងោផ្អកធុញដល់ហ่ะមិនដឹងជាគិតមិនហ្នឹងមិនដែលឃើញពុកម៉ែនឹងទិញសាច់ជ្រូកសាច់គោអីមកឆាម្ដងហ៎អើយយ៉ាប់មកខ្ញុំការហូបចុកសពថ្ងៃនឹងយ៉ាប់ហើយម្យ៉ាងទៀតនឹង3 4ថ្ងៃនេះខ្ញុំដូរនឹកឃ្លានចម្លែកត្មងដូននឹកចង់សំឡំមីសួរដល់ហើយហើយប្រាប់ម៉ែប្រមាណដងហើយតែឃ្លានឃ្លានអូគាត់ថាកុំស៊ីកុំស៊ីកុំស៊ីធំពេកហ្អែងចាំដល់អាការហ្អែងចាំស៊ីត្មងណាយេចាំដល់អាការចាំស៊ីលោកអើយលោកយីបើខ្ញុំឃ្លានម្លឹងម្លឹងធំមិនបានចាំការខ្ញុំមិនដឹងថ្ងៃណាបើគាត់មិនដឹងទៅស្ដីប្រពន្ធខ្ញុំឯណាផងនោះគិតយូរយូរតោកដូចជាបានតែធំអត់ទៅប៉ុណ្ណឹងតែឥឡូវនឹកឃើញនឹកឃើញគិតឲ្យអូនឯងម៉ែហ្នឹងកាម្ដងទៀតដល់ពេលកាគាត់អូខ្ញុំនេះបានចំឡោមសួរអូយិតឲ្យឆ្ងាញ់មាត់ម្ដងអញ្ចឹងមានតែកាឡាមួយទេគឺកាឡាបោកប្រាស់អឺតែបោកបានស៊ីគិតគិតទៅពូតអូមុនពួកមិញហ្នឹងគាត់ទៅចកាហុចអាម៉ែហ្នឹងនៅចាំផ្ទះអាចាំត្រឡប់មកវិញចាំជួបម៉ែបើអញ្ចឹងទៅជួបអូមុនសិនណាយ៉ាអូកំពុងជុំដីជុំដីឲ្យខ្មឺតហ្មងគិតយ៉ាងម៉េចចាអូនឹកឃើញគិតយំពីចម្ងាយហ្មងកុំឲ្យគាត់សង្ស័យម៉ែអើយម៉ែម៉ែអើយម៉ែមកគួម៉ែអាយុខ្លីចឹងទេអូអាឡេវទៅអ៊ីអូជូលមិនគួរយំអញ្ចឹងអូអើយអូម៉ែកត់អាឡូវម៉ែកត់ក
គាត់ម៉េចអ្ហាងល់ម៉េចចាំខ្ញុំយំចប់សិនអូយោអាយចាំខ្ញុំចប់មើលធាត់តែរោកម៉េចអ្ហាអើយអូម៉ែគាត់នេះយំក៏មានបាត់ចប់ហើយវ៉ៃអើយយំងឿងអីអេអាម៉ៃឆ្អែកតាមណាម៉ែខ្ញុំម៉ែអើយមិនដឹងអីណាអើអើយអើបានជាអាយុខ្មៃខ្សៃជីវ៉ាមានអាយតាមម៉ែចឹងម៉ែស្លាប់បានលាខ្ញុំហើយអេរីរ៉ាសុំទៅមរណាអេហើយគាត់អើយដាំថាឲ្យកុំយំខ្លាំងពេកវងាត់ទៅតាមមកប្រាប់មេអើអើយទៅដល់ចឹងអូអូយ៉ាលោកអានេះបាទម៉ែនឹងបដាយផ្ដាំអញមិនទេកូនកូនម៉ែថាមិនអីឡើយហ៎បែរពុកឲ្យបន្ទាន់មើលឡើយមើលបាទអូអាយម៉ែមុនគាត់ស្លាប់គាត់ហៅខ្ញុំទៅប្រាប់កូនឯងនឹងប្រាប់អូនកូនឯងផងពេលម៉ែស្លាប់ភ្លាមត្រូវឲ្យពុកឯងយកប្រពន្ធភ្លាមអេយាយប៉ែអីប៉ែគាត់ចាត់បានម៉ែឲ្យតន់ល្ងាចហ្នឹងបើមិនចឹងទេគាត់នឹងមកកាច់ចូលជីវិតអូនឯងភ្លាមពេកហ្នឹងណាអូមិនអើឲ្យបន្ទាន់យ៉ាងនេះវិញបន្ទាន់នេះអីអីខ្មោចម៉ែឯងឲ្យស្រួលអូឲ្យយកជីវិតបន្ទាន់បន្ទាន់ល្ងាចនឹងគាត់អូហើយគាត់ថាមិនបាច់ធ្វើប៉ុននេះចាំពុកកៅរួចកៅរួចសុំធ្វើប៉ុនខួប7ថ្ងៃត្មងទៅណាអូអាឡេវ៉ៃអាឡេវអញដូចធ្វើចឹងមិនកើតទេអូតែអញខ្លាចអញខ្លាចខ្មោចម៉ែអូហើយទៅតែធ្វើឲ្យកើតបើអូមិនតាន់រៀបការទេបែរឲ្យបែរក៏ចិត្តបានតែមិនរៀបការអូឯងនឹងក៏មិនអាចជាន់ផ្ទះនឹងបានដែរតែហ៊ានមកចូលផ្ទះហ្នឹងហួសពីយប់នេះទៀតម៉ែតាមកាច់យកយកឲ្យឯងព្រាមឲ្យខ្ញុំនៅកាព្រាទៀតអើយអើយអញ្ចឹងឲ្យអញធ្វើយ៉ាងម៉េចអាឡូឥឡូវនេះអូឯងនៅឲ្យស្ងៀមរឿងនឹងស្រាញ់ខ្ញុំប៉ុន្តែអូឯងកុំទៅផ្ទះឲ្យសោះណាចាប់ដល់ម៉ោងចាំដល់ម៉ោង7យប់សាំអូឯងទៅតែទៅកាច់អីបាទហើយពេលនេះណាគឺអុកឯងនឹងកុំមត់អវ័យសោះកុំឲ្យវិញ្ញាណខណ្ឌម៉ែគាត់ខ្វល់ខ្វាយច្រើនគឺអុកឯងនឹងដឹងតែពីក្រាបផ្ទឹមត្មងទៅណាអូណាម៉ែឯងផ្ដាំអញ្ចឹងអីបាទអូហួយចុះការជាមួយណាណាឡើយការជាមួយណាណាក៏ដោយស្រាញ់ខ្ញុំទេអូចាំខ្ញុំដោះស្រាយជូនឲ្យបានស្អាតបាទណាអូឥឡូវណាអូនៅទីនេះហើយណាខ្ញុំទៅដោះស្រាយមុនណាអូណាអើអើជាអញនឹងកូនឯងនេះបាទឪមិនដឹងធ្វើយ៉ាងម៉េចទេបើរឿងវាដល់មកអញ្ចឹងណាឲ្យនោះអញ្ចឹងអូឯងកុំទៅផ្ទះណាប្រយ័ត្នម៉ែគាត់កាច់ណាអូណាខ្ញុំសុំលាឲ្យអូណាអញទៅអាចម៉ែឯងកាច់ខាងពីចង់មកវិញអញ្ចឹងណាប៉ុណ្ណេះល្ងាចនេះបានសម្លមកសួរឆ្ងាញ់មាត់ម្ដងហើយខ្ញុំយ៉ាគិតចូលបោកម៉ែមួយចានទៀតហីនេះម៉ែកំពុងធ្វើអីចាយ៉ាគិតយំឲ្យខ្លាំងខ្លាំងហ្មងកុំឲ្យគាត់សង្ស័យអឺ
អើអើអើមិនគួរអូអាយុខ្លីចឹងទេអូអើអូម៉ែអើយម៉ែអេអាម៉ែពីថ្ងៃនេះទៅខ្ញុំអស់សង្ឃឹមក្នុងជីវិតទៀតហើយម៉ែម៉ែអីឥឡូវកូនកូនមានរឿងអីហ្នឹងហ៎រឿងអីបានជាកូនយំខ្លាំងម៉ែហ្នឹងហ៎ប្រាប់ម៉ែមើលអើយម៉ែអោខ្ញុំហ៎អោឯងយ៉ាងម៉េចអោខ្ញុំគាត់គាត់យ៉ាងម៉េចយ៉ាឥឡូវគាត់ណែណែអោគាត់សាសាឡាអោគាត់សាឡាអោគាត់ស្លាប់ថ្ងៃមិញបាត់ហើយអោឯងស្លាប់អូអាយស្លាប់រឿងអីហ៎កូនអូអូស្លាប់អត់មានសាយរឿងទេម៉ែតែថាគាត់ឈឺអីគាត់បានជាស្លាប់ឥឡូវប្រាប់ម៉ែមកកូនគាត់ឈឺអីទេបើគាត់ប្រាប់ចឹងតែគាត់កាន់តែប្រាប់ខ្ញុំថាគាត់ស្លាប់ហើយម៉ែគាត់ប្រាប់ខ្ញុំចឹងអូវីអូវីឯងស្លាប់រឿងអីបើអត់ឈឺអីសោះចឹងនោះចូលបួលហើយពោះមុនគាត់ស្លាប់នឹងគាត់បានហៅខ្ញុំទៅប្រាប់ណាម៉ែប្រាប់ថាម៉េចអាឡាវឲ្យម៉ែឯងឃើញមុខគាត់ទេអីបើម៉ែឯងឃើញមុខគាត់ណាម៉ែឯងត្រូវទៅស្លាប់ភ្លាមអីមិនចឹងហ៎ដូចម្យ៉ាងទៀតនឹងគាត់ផ្ដាំហើយផ្ដាំទៀតផ្ដាំថាម៉េចអាឡាវដល់ពេលគាត់ស្លាប់ទៅហ្នឹងគាត់ឲ្យម៉ែឯងនឹងយកប្តីភ្លាមឲ្យម៉ែយកប្តីបាទមិនកើតទេអាឡាវម៉ែម្លងតែមកយប់ហ្នឹងហ៎ម៉ែឯងមិនយកប្តីទេគាត់មកកាច់កម៉ែឯងសម្លាប់យប់ហ្នឹងហើយម៉ែអីដល់ម្លឹងផងបាទយីចុះឪឯងគិតយ៉ាងម៉េចបានជាចង់ឲ្យម៉ែយកប្តីអញ្ចឹងហ៎កូនថងយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចខ្ញុំមិនដឹងទេម៉ែតែម៉ែត្រូវតែយកប្តីបើម៉ែមិនយកប្តីល្ងាចនេះទេកូនមុខជាកំព្រាខានឃើញម៉ែទៀតហើយអាលើកូនម៉ែអើយលួយលោ
ោកឪឯងស្លាប់ថ្មីថ្មីណាឲ្យម៉ែយកប្តីយ៉ាងម៉េចម៉ែមិនដាច់ចិត្តពីឪឯងទេណាកូនម៉ែកុំនិយាយពាក្យមិនដាច់ចិត្តចឹងបើម៉ែមិនដាច់ចិត្តល្ងាចនេះគាត់មកយកជីវិតម៉ែឯងអើយបើម៉ែឯងស្លាប់ទៀតនឹងម៉ែទុកឲ្យខ្ញុំរស់នៅជាមួយណាម៉ែអូយបើកូនឯងឲ្យម៉ែយកប្តីតើបានណាគេនឹងយកម៉ែហ៎រឿងយកមិនយកសាច់តើលើខ្ញុំទេម៉ែម៉ែត្រៀមទៅខ្លួនការទៅបានហើយណាម៉ែត្រៀមយ៉ាងម៉េចហ៎កូនម៉ែទៅធ្វើមហូបមួយចំនួនណាអើអើប៉ុន្មានចំនួនតិចនឹងបានហើយដូចជាមន់ស្ងោមន់អាំងអូឡំជួជាដើមអាតណាម៉ែហើយចុះប្រាប់ភ្ញៀវប្រមាណអ្នកទៅកូនអេខ្មោចអូផ្ដាំដាច់ខាតមិនបាច់ប្រាប់ភ្ញៀវច្រើនទេគ្រាន់តែម៉ែធ្វើមហូបរួចម៉ែកាលកាទេលចំកដាលផ្ទះហើយយកភួយថ្មីមកក្របទទូនៅពេលម៉ែនឹងក្រាបសុភះណាហើយហាមិនអោយមាត់កអីទេណាម៉ែណាយីអីក៏ដំណំខ្លាំងម៉ែហ៎បាទណាដំណំនឹងចេះមានដំណំនឹងអូផ្ដាំអញ្ចឹងណាម៉ែឥឡូវអង្គិតឲ្យម៉ែអាអាងិតងិតអីទៅរៀបចំខ្លួនខ្លួនឯងមើលជួយមើលការខុសត្រូវផងណាកូនណាបាទបាទបាទណាកូនកំឡោះគេចិត្តមកឲ្យម៉ែណាហើយណ៎កាអោកុំនិយាយលឺបិអញ្ចឹងកុំមាត់កុំមាត់លឺមកចូលមកដល់ហោដូចផ្លែកាលនោះឃើញឃើញអោឯងឃើញកូនកំមុំកូនកំមុំសុភះនឹងចាំអត់ឃើញអាឡោអោឯងអោឯងបើកភួយបើកភួយនេះចូលទៅសុភះផ្ទឹមក្បែរគ្នាទៅណានេះឯងជួយមើលផងណាបាទបាទខុសត្រូវឲ្យឈួលពូលវិញអីវ៉ាណែកូនកំឡោះមកហើយនៅហ៎អីណែម៉ែកុំមកឌឺពេកមកមកចូលមកអីដែរម៉ែម៉ែបាក់បាក់ភួយចូលមកឯងអាចារ្យមកអោយពលហើយបាក់ចូលអោអោចូលអាចារ្យមកអោយអោយើងជាអាចារ្យពេលកាសូមប្រសិទ្ធិពរជ័យសិរីមង្គលបវរមហាប្រសើរជូនចំពោះគូស្វាមីភរិយាថ្មីអោយរកស៊ីអោកុំលើមកណាអោយរកស៊ីកើតកាលវិលគុំតិចតិចុំដោយទឹកអបកំពង់ខ្ចីទេញ៉ាំដូចខ្ញុំអូកុំលឺមកណាទឹកអប់ពងខ្ចីខំជើចបូតខំពោតបេះខ្មោចចាញ់តម្រេះធ្វើមិនត្រូវរកស៊ីយូយូទៅឲ្យសបោមាសដូចគេចាក់សបោប្រាក់ដូចគេកោមានចឹងឲ្យខ្ញុំកំដរជ្រៀងរំឈឿងស្ដាំកាបានតែមួយឆ្នាំសូមឲ្យមានកូន10ណាយើខាងស្រីពីតបើឲ្យពីតសាធុអីអាឡាវសាធុសាធុសាធុយេសំលេងសាធុដូចជាអូវអាឡាវយេខាកុកកុំក៏ដូចជាម៉ែឡាវអេម៉ែឡាវថាមិនម៉ែឡាវអញអូវអាឡាវវាថាអូវអាឡាវអេអីវ៉ាអើអើយចង់ថាអែងស្លាប់អីហ៎ឲ្យចូលម៉ែវាឯងអាឡាវថាម៉ែវាឯងស្លាប់ដែរនោះស្លាប់ហើយអូវវាអាឡាវធ្វើនេះធ្វើឲ្យឯងដាច់ខ្យល់ស្លាប់ទាំងអង្គុយត្មងហើយនេះអើយកូនហើយដូចចូលហួសចិត្តហើយម៉ែវាដាស់ម្លេះម៉ែវាហើយមិនដឹងជាគិតយ៉ាងម៉េចទេបានយកវាធ្វើអញ្ចឹងយើឯណាឡើយអង្គបាទ
មើមើវាមើមើអឹកវាអង្គុយពោមបាយអោយអោយធ្វើពងើយហ្មងយ៉ាងម៉េចឯងអាឡាវហ៎ហ៎បានយ៉ាយធ្វើបាបចាំម៉ែឪឯងអញ្ចឹងបាទបាទរឿងហ្នឹងខុសមកពីអូនឯងហ្នឹងហ៎យយខុសអូនឯងខុសហ្នឹងខុសរឿងឯងវិញហើយមិនទៅដឹងខ្លួនឯងទេចិត្តមកខ្លួននេះធ្វើឯងខ្លួនខុសមកហើយអើយអាឡាវកូនចំគួតតិចផ្ទះចេញគួតវ៉ាអីឡូវអេចាំចាក់ខ្ញុំអូតាមបាទណែអើយអាឡាវអីកូនចំគួតតិចផ្ទះចេញគួតវ៉ាអីឡូវកំណត់ឯងខូចមិនត្រឹមត្រូវនឹងមកចាប់ម៉ែឪរៀបការអានេះគឺកំហុកអូននឹងម៉ែក៏មកបកប្រែពីស្រែកលោឡាឡងមកឯងនេះគឺកំហុសកៃអូននឹងម៉ែជិះក៏មកបកប្រែស្រែកលោឡារឿងនេះមានខុសខ្ញុំឯណាមិនដេចកើតទោសាមកដាក់ងៃខ្ញុំឯងកាត់មើលបងរហូតណាធំហើយឯងនេះពិតជាមនុស្សកំហូចខំចិញ្ចឹមពីតូចរហូតធំបែជាមកពលពីងលឹមលំថ្ងៃក្រោយឯងក៏មករំខានអើអ៊ូម៉ែសុំជួយពិចារណាកាលអ៊ូរៀបការអ៊ូឥតបានកាលរៀបការនោះបានអីអាឡេអើអ៊ូម៉ែសុំជួយពិចារណាកាលអ៊ូរៀបការអ៊ូឥតបានប្រាប់ទៅភីវគេមកគ្រប់ប្រានតែម៉ែខកខានឥតប្រាប់ខ្ញុំថ្ងៃនេះឯងមិនចាប់បោលអញសុកចិត្តចោលសាច់ម្ដុំអើកាលអូនឯងតាអត់ប្រាប់ខ្ញុំប្រាប់ទៅលោកអ៊ុំគាត់មកហូបកាអាឡាវកូនឯងរីកនៅឬរៀបបានជាលើកពីងនេះមកថាកាលនោះម៉ែឯងលួចទៅរៀបការមានប្រាប់ឯណាខ្ញុំឥតដឹងយាននេះគួតកាន់តែខ្លាំងតិចលូតោម៉ាំងភ្នែកសស្លឹងកាលអូរៀបការខ្ញុំឥតដឹងបានជាខ្ញុំផឹងរៀបការម្ដងទៀតម៉ែហូបគាត់ម៉ែវាអញណាគាត់អស់អើយស្លាប់ហើយអាឡាវអាណាដែលខឹងនឹងម៉ែឪអ្នករៀបការឲ្យមិនប្រាប់កូនឯងដូចអាឡាវឯងនេះនិយាយទៅដូចជាចង់ឈឺសើចម៉ែអស់ចាត្មងឪវាអើយលោកឯងលោកយេអានេះកាន់តែឈួតជុំម៉ែដែរអូយអូខ្ញុំអត់មានឈួតទេអូអូស្វាតែកមុំភូមិឡាអូខ្ញុំអត់ឈួតទេអូឯងធ្វើត្រឹមត្រូវហ៎អីយ៉ាកាលអូឯងរៀបការយោអូឯងប្រាប់ភីវកកហ៎តែរឿងអាឡាវមួយអូឯងអត់ប្រាប់ទេណាស្ដាប់វាអូយមកដល់ការលើកនេះខ្ញុំមិនទៅហៅភីវឯណាច្រើនអូឯងទៅប្រាប់ណាដឹងឯងទៅណាតើកៅអីឥឡូវនេះខ្ញុំបាច់យកប្រាប់ញៀវច្រើនទេប្រាប់តែខ្ញុំម្នាក់បានណាអូម៉ែអូអូម៉ែកុំចាំបាត់ខឹងខ្ញុំអីនេះចាត់ទុកថាខ្ញុំនឹងចូលរួមការការអូវិញម៉ែចុះណៃអូម៉ែឥឡូវកៅវិញហើយគិតមិនទៀតអាម៉ែស្លាប់អញហើយអាឡាវអញមិនដែលឃើញកូនណាអញ្ចឹងទេអាចូលអាឡាវអើយអាឡាវថយចេញឲ្យឆ្ងាយទៅទៅអញព្រមបានឡើយហើយអើយឲ្យថយម៉េចបើខ្ញុំស៊ីចំឡមសួរមិនតាន់ឆ្អែតផងនោះបងខ្ញុំអាយុ17ឆ្នាំដែរអូម៉ែដែលធ្វើចំឡមសួរឲ្យខ្ញុំស៊ីហ្មងបើកុំតែខ្ញុំរៀបការអូឯងម្ដងទៀតហ្នឹងកុំអីហ្នឹងឆ្នាំណាទេមកបានស៊ីចំឡមសួរនោះណាខ្ញុំប្រាប់រឿងអាក្លៀនចំឡមសួរហ្នឹងយូរតែអូឯងដែលអូតិញឲ្យខ្ញុំស៊ីឯងគិតតែពីខាងមួយខ្ញុំម៉ែឯងអូមើលមុខពីអ្នកនៃគាត់មិនបៃហេយគួរអស់សំណើចណាស់វាពោះចិត្តឲ្យម៉ែវាគាត់តែឃ្លៀតអាសំឡោមសួរនឹងគួរចាប់ម៉ែចាប់ទៅរៀបការអូអាចដូចវត្តតែលូវត្តតែឃើញទេអូយណាហើយម៉ែវាចាទុកវាឲ្យនៅជាមួយយើងនឹងតទៅទៀត
มันมันดิแล้วเอาวิไอ้กิดยังไงกิดน้องเยอะๆที่ในวัดอ่ะตในวัดใครโลบานโลคูจากอธิการนั่งอบรมประตมจัดเวียเต้าเวียคลายขลวนเวียดึงเต้าเชี่ยมนุษย์ตรำเต้าโดยใจโดยไอ้เนาอาปัญหาโกนเยอะนุ๊กเวียมันเข้าคลายนะครับเวียเองเวียสาวปัญหานั้นโดยเพลงเสียจังเอาวิไอ้เต้ขลวนเวียกันแต่ทมหายนั่งเรียนแจหรือมันแจ๊ก็เสียจะเวียติจ้อนะเอวีเอาไอ้มายเวียสั่งกำพอลเพลงเวียสนาบอกเวียตะอย่าไปตะตรงไหนมาตะตะตะอย่าไปตะธรรมาเจ้าเจ้าอาติกาวัดบังกอกเมียนเนียมปัญญาท่าปิโคอันดับปัญญาไอเนียมได้ยึดโยมหายรองไงนึงหายท่าลูกครูอักไอลูกครูอักไอบันนักปีใส่บัวกัดหมอดอยชนามนี้อาธรรมาบัวบานมาเพยวซาตาเฮ้ยหายบานขัดคอมอบรมดอกขัดอ้อยอ้อนึกแหละจำรานเมตตาภิวนีดำใบสำไรจองกร้อยคือพระนิพพานหายหอยนะก็บานตรำทานสัวได้สับไหเมียนกายหยับเจริญคลังนะได้ดอยสามเมียนสหมสนะนึกเรียนโซดอสอสหนกลายปีนุเมียนปิโคสามเณรมวยจำนวนเตี้ยได้กงในบ้านจิกนี้ขนมวัดอารามนี่ปนตายมันเจ็ดสงัดประมาณเต้ปรุงเมียนไอจ้าบาสะบาสะน้องปีใบเนี่ยเกียร์ซาหมออาชงโง่จังได้โดยเจียจ้าผิวอาวไอจ้ากัดเดียดขนาดไอจ้าทางตายเกียร์ดำหายไอจ้าตั้งใบเนี่ยธรรมะดังเงียเอาอีเต้เต้เพราะอาตามันเนี่ยเนาะគឺគាត់ហ្នឹងមកដល់វត្តហ្នឹងគាត់ដើរភួរអាវលើស្មាតាំងពីផ្ទះអាត្មាហ្នឹងក៏ហៅគាត់ថាអាចារ្យភួរអាវទៅឯអាចារ្យកដៀតខ្នើយឲ្យតែគាត់មកដល់វត្តហ្នឹងគាត់យកខ្នើយមកកដៀតជាប់ខ្លាចគេទៅដើមឯអាចារ្យថាងតែហ្នឹងឲ្យតែមកដល់វត្តហ្នឹងគាត់ទាញថាងតែเตรียมจอบสำหรับดักนมจำในโยตพญาจ้าได้เปลนาเกโยมอปเกนธรรมรอมดองอธรรมกฐากอดจ้าอ้อยแต่มาวันจังเจตังจำโยตบอนได้ยัยจังปรึกมันนี่เมียนโยมในขางการวัดนั้นโยโกนมุ้ยมอปญาธาอ้อยโมเรียนสอปนแต่ธรรมะมันตอนเอาเรียนได้ปรุงอันนี้เวคัลโคจานเตยเอาบรมซอมเวเอายูนไตเอาเวดังกาเขาเตยเติบเอาอยู่เรียนจังหายเวียมอใหญ่การที่อะเลวอะเลวกูน่าลูกตาอะเลวกูน่าอาเลวเองเติบมาดอลกรอยเกย์เองตรึตรึจำไปเฮียกำอ้อยใกล้ไปจูอ้ายดักไปเฮียหรือเด้กันน่าลูกตาตรึไปยัดนะติดอะไรแต่เด็กหายไปดอยอ้อยใกล้ลังจูดักเลือไปเฮียแต่อันตะเคยนะอันอ้อยอันที่ต่อมาหนะหรือเด้กันน่าหรือไอ้ลูกตาไม่จะตัวบานเนี้ยอาเลวหน้าบ้านลูกตาบอกบ้านเดี๋ยวเจ้าเนี่ยเว้ยประหยัดประหยายแมนเต้นเว้ยหน้าประหยัดลูกตาเอาไว้เอานู้นมันนู้นนั่งโยกยมเอามันนู้นวัดยมส่องไส้ได้นู่จะมวยลูกกูนั่งมันสับเต้เมื่อตื่นเอาไว้ไม่ไงนิ่งโคตรหน้าปรับ
ានមកកាយនៅវត្តនឹងក្មេងដតីបានស្នាក់កាយនៅកុដិគ្រូអឹកអីដើម្បីបានរៀនសិលសេចក្ដីអខាណាមួយយ៉ាយចិត្តខ្ញុំនឹកជាប់ប្រកបីនឹកគោអាយក្របីស្រែចំការនឹកផ្ទះកាយសំដែងនឹកដំស្រាងនឹកកំពុងទីឋាននឹកទឹកថ្នោតណាហើយជូនឹកថ្នងហើយនឹកលោកនឹកយ៉ាងអាមាញ់នឹកអូនអាយសំណាញ់ឆ្នុកនឹងទ្រូនឹកក្រែឆ្នុកថ្ងៃតប់នឹងគ្រូឲ្យខ្ញុំនឹងមនោងព្រះវិហារហើយកំណត់ថាបើមានឆ្កែជុះដាក់លោកគ្រូឲ្យខ្ញុំស៊ីទាំងអស់ហេព្រះហើយព្រះអុយស៊ីស្មានថាអាចឆ្កែនឹងវាឆ្ងាញ់ណាស់ណាទៅអីអូមិនអីទេនឹកឃើញគិតលួចទៅផ្ទះទៅឲ្យម៉ែខ្ញុំនឹងលីងល្ងកោដាក់ស្កឲ្យបានមួយចានអើយកទៅលុញដាក់លើព្រះវិហារឲ្យដូចអាចឆ្កែចឹងបើលោកគ្រូឲ្យខ្ញុំស៊ីខ្ញុំស៊ីភ្លាមអញ្ចឹងទៅជួបម៉ែខ្ញុំសិនណែបានណាខ្ញុំលុញដាក់ឲ្យស្រួលហើយធ្វើជាដេកលក់ចាំមើលលោកគូនិមន្តមកអូមិនដឹងជាខ្ញាល់យ៉ាងណាទេមើលទៅអាយ៉ាអាយ៉ាយ៉ាមន្តមកតើអាយ៉ាគិតធ្វើដេកលក់សិនខ្ញុំមើលអពូចកូនណាលោកគ្រូហើយចូលទៅមើលអាលេងមើលកណែវេទនាបានជាស្ងាត់ឈឹងអញ្ចឹងហ៎ហ៎អពូកូនណាលោកគ្រូនោះវាដេកលក់អីហ៎អាមើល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 វាមើលវាមើលវាអោយមកខ្លំមើលណែខ្លំមើលឆ្កែកុំអោយជួអាចដាក់ពហិបែរជាមកដេកលក់ធ្វើហីអានេះចំដំណងហ៎ណាអាលេអាលេអាលេអាឡាវណាអាឡាវលោកតាមុនមកអាឡាវយីតោះអូនេះយ៉ាឲ្យមកដេកចឹងហ៎អាឡាវហើយមកដេកចឹងហ៎យីខ្ញុំកាលណាសូមថ្វាយអង្គមលោកតានិមន្តមកដល់យូរហើយលោកតាអាបែកក្បាលបែកសំទឹកសំពងក្បាលមកដងច្រត់នេះអោបែកទេអាអោយាមព្រះវិហារវាមកគិតទៅពីដេកហ៎ងើបឡើងមកអាដើរពិនិត្យជាមួយអញឲ្យតែឃើញមានអាចឆ្កែឲ្យអញស៊ីដំណងអាកោកមកឡាវយើឯនេះដេកធ្វើអីទៀតណាអាពូចអាពូចណាតាអាពូចឲ្យជួយពិនិត្យអញមើលក្រែងមានឆ្កែវាជួសណាយីលោកតានោះអីនោះអាចឆ្កែជុះមកដុំអីណានោះនោះអីណាគៀនវិហារឆ្កែថាមែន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 អាឡេមែនមែនវាគិតតែដេកបដ ாய் ឲ្យឆ្កែមកជុះអាចឃើញទេឃើញទេអាឡេឃើញទេឃើញទេតាណៃស៊ីភ្លាមស៊ីភ្លាមអាឡេស៊ីភ្លាមស៊ីដាក់ស៊ីស៊ីស៊ីអាឡេហើយអាញ់អាញ់ដាក់សនកម្មហើយស៊ីស៊ីតាខ្ញុំកណាខ្ពើមកលោកតាស៊ីមកដែរលោកតាអត់មានធ្វើមានអីទេអាឡាវហើយទៅទៅស៊ីស៊ីស៊ីឲ្យអស់ស៊ីអស់ហ៎បើមិនអស់អញនឹងសំពងក្បាលហើយឥឡូវហ្នឹងស៊ីស៊ីទៅស៊ីស៊ីអាឡាវស៊ីអាឡាវមិនអាយមិនស៊ីទៅតិចបែកបែកក្បាលឡើងទៅលោកតាខ្ញុំកូនណាសុំកមាតោសលោកតាខ្ញុំកាលណាសុខចិត្តស៊ីហើយស៊ីទៅស៊ីស៊ីឲ្យអស់លឺទេស៊ីអស់ចាំងំលោកតាខ្ញុំកាលណាស៊ីអស់ណៃក៏ទុក
បើគេលោកតាខ្លះញ៉ាំយោអាឡាវអញចាំទៅធ្វើអីគឺមានអ្នកណាគេអាញ៉ាគេអាញ៉ាណាអពុយហើយកុំចាំនិយាយច្រើនទុកឲ្យវាស៊ីឲ្យអស់ណាលឺទេលោកតាប៉ុន្តែលោកតាណែណែអាឡាវវាស៊ីដូចជាឆ្ងាញ់ណាលោកតាមកមាត់វាស៊ីងាំងាំងាញ៉ាំគៀសិនគៀគៀវើអស់មានលិតមាត់ងាំងាំមែនមែនអពុយណាមើលទៅដូចឆ្ងាញ់ណាអាឡាវអាឡេងំកុំអាហៅលោកតាបង្ហើយទីសិនអាឡេងញុំបកណាបង្ហើយអស់សិនងាញ់អាឡេអាឡេទុកអស់មកប៉ុនមិនដៃអាឡេអាឡេទុកទុកអញប៉ុនមិនដៃអាញ់សាក់តិចមកព្រោះគេយ៉ាងម៉េចទេហ៎ដូចអាឡេទុកបើគេលោកតាតិចមកអត់កុពោបែបពុបនេះនេះនៅសល់ប៉ុនមិនដៃដែរលោកតាសាក់សាក់មើលតិចទេលោកតាមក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 យកមកឲ្យអញលោកតាទុកអកណាមកមកមកដុំផងតាតៃឆ្ងាញ់ឆ្ងាញ់មែនណាឆ្ងាញ់មែនអាលីវ៉ារួចចោះឆ្កែមួយណាដែលវាមកជួយនេះអាលីណាណោមេមួយតតើចាមួយណាអាចមិនឆ្ងាញ់ឯងប្រាប់មកអញអញសុំអង្វរតើមេរេពពីលឬមេសោចូលឯងទាញកោយោឲ្យឆាប់បាញ់មកមេមួយណាអាលោកណោលោកតាគឺវោកឆ្កែមីមួយចូលក្បែរនេះឯងស្រាប់លោកតាគឺវងឆ្កែមានមួយជោក្បែរនេះឯងស្រាប់អាពោជោឯងតាក់បញ្ញាប់ចង់ផ្លាប់គៀបភ្លាមឲ្យចេញអាចេយអាអេអើអាលាវឆ្កែច្រើនណាស់សន្តិបនេះផ្ដាស់មិនសម្រេចគេច្រើនណាស់លាវណែវើយអាលាវឆ្កែច្រើនណាស់បើចាប់នេះផ្ដាស់មិនសម្រេចចង្អុលមួយណាឲ្យចាំបាច់ស្រួលអញសម្រេចខានតែបានអើអើមែនហើយអាលេងប្រាប់ឲ្យចំក្រែងខន់ច្រឡំកំវៃស្មានមែនហើយអាលេងប្រាប់ឲ្យចំក្រែងខន់ច្រឡំកំវៃស្មានបើច្បាស់មួយណាចាប់ឲ្យបានគៀបអាចដាក់ចានទុកឲ្យអញនោះនោះលោកតាមេមេមេសស្គមលោកតាអញ្ចឹងហ៎ណាអាយអាយអាយទៅតែពីរនាក់ទៅណាលេខចាប់យ៉ាងម៉េចឲ្យខានរបាទណាហើយគៀបវាណាចាប់បានហើយគៀបវាអង្គវាជុះតលអស់ណាឲ្យអញនោះទេណាលោកតាណាកុំប៉ះពាល់ណាទុកឲ្យអញតិចបាបវើយណាណាត្រូវមុនហើយឯណាណាអពុយទៅមកបានហត់ស្ទើរដាច់ខ្យល់ហ៎អូយអាឡេវឲ្យយើងហត់នឿយណាស់ណែសាក់មុនបន្តិចទៅឯងវាដាក់មិនយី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 ឈប់អាចគួតអាចកែអាណាដែលស៊ីទេអាណែឯងខ្ពើមនេះអីចុះក្រែងឯងថាឆ្ងាញ់អាឡេវណែអពុយកំភ្លើអាចកែដែលអញស៊ីនោះណាគឺនំនំល្ងម៉ែអញតាយ៉ាងនេះអញយកមកខ្លែងបន្លំទីតាតែអាចកែអាណាផ្អែមកណាឆ្ងាញ់នេះអាអញស្វាត់តែឆ្ងាញ់អីមីសក៏បែរប្រាប់គាត់សាក់មួយម៉ាត់មួយលោកគ្រូប៉ុន្តែណែអញចង់ធ្វើបាបលោកគ្រូបើអញដឹងហ៎ពលលោកគ្រូនឹងធ្វើបាបអញខ្លាំងណាស់អញ្ចឹងហើយបានជាណែអញធ្វើបាបលោកគ្រូវិញហើយចាំមើលលោកតាណាឆាន់តើឆ្ងាញ់ដឹងយ៉ាងម៉េចអាចជមើអាចអញ្ចឹងមកយកយកទៅគេលោកតាណែណែណែតោះតោះលោកតាមកឡើយយើងយើងប្រញាប់ហ
កណាសុំថ្វាយមង្គមលោកតានេះបានហើយវត្ថុរបស់មេសនោះលោកតាឲ្យមកអញអើយឲ្យមកអញហើយឲ្យអញហើយតើមកតែចាប់បានវាខំខ្ញុំកូនណាលហើយខោអញដឹងហើយអញដឹងហើយអារបស់ដែលវាឆ្ងាញ់វាមិនងាយរកបានអញ្ចឹងណាឯងថយទៅឆ្ងាយបន្តិចវើកុំមើលមកអញតែឃើញមើលមុខអីអញលេបចូលទៀតថយឆ្ងាយមកអាលេវអញទៅជិះចង់ក្អួតអត់លោកវ៉ាវ៉ាឯងតិចតិចតិចលោកតាដឹងណាអូទៅអស់ទៅអស់បានដៃអាត្មាអាណាចន់លិមក់មកបែបនឹងធំក្លិនណាទៅអស់ដាក់មួយមើអាឡូណាអាឡូណាដល់នេះដូចមិនឆ្ងាញ់ដូចពីព្រឹកមិញហាកណាលោកតានឹងវានៅខ្ចីថ្មីថ្មីលោកតាព្រះវាមិនតាន់ចាស់វានៅខ្ចីថ្មីថ្មីអើប្រហែលវានៅខ្ចីបែបណាអញ្ចឹងមែនណាឡេវ៉ាណាបានជាអញដាក់ទៅមិនដូចពីព្រឹកអូអូលោកតាដឹងហើយអាពូអូយវានៅខ្ចីលោកតាវានៅខ្ចីដូចមិនសូវមានជាតិដូចពីព្រឹកស្អាលោកតាលោកតាមុនតកតតោះយើងទៅតាមលោកតាអពុយតឯណាណាណាអាឡេវអាឡេវណាលោកតាអពូចណាលោកតាអើម៉េចឯងលាងបាតលាងចានឆ្លាប់ព្រីអីនៅកណាលាងហើយអស់ហើយលោកតាអើបើរួចសពគ្រប់ហើយមើលណារៀបចំប្រដាប់ប្រដាដាក់ទុកទៅណាដើម្បីត្រឡប់ទៅវត្តវិញប្រញាប់មករៀនឬទេកណាណាលោកតារៀបអស់ហើយលោកតាបើអញ្ចឹងទៅណាយើងចេញដំណើរទៅព្រោះឆ្លងកាត់បឹងធំក្រែងមានខ្យល់ភ្លៀងផ្គរនាំឲ្យមានគ្រោះថ្នាក់ឬទេណាប៉ុន្តែថ្ងៃនេះដូចមេឃស្រឡះណាលោកតាអើក្រែងលោកល្ងាចលោកតាផ្ទះបុណ្យគេព្រឹកនេះធ្វើមកហូបឆ្ងាញ់ណាលោកតាអើទៅគិតក្រែងណាវាយប់អញ្ចឹងខំអុំទូកទៅឬទេណាប៉ុណ្ណាលោកតាណាពូចហ៎ហេអាយកាច់ចកោតដូចត្រង់ណាតិចទៅបុកកពោតព្រៃអានេះយីខ្ញុំទៅភ័យអាវាមិនអីទេអើយចូលត្រង់ប្រែកណាណាចូលត្រង់ប្រែកបោះនោះមួយផ្លែត
ណាព្រៃរបស់នោះលោកតាណាព្រៃរបស់នោះណាអើអញទៅដោះលោកតាអញដោះຕົកសាទហីលោកតាមានសត្វជាប់អន្ទាក់លោកតាជីអាភ្លើអញទៅដោះຕົកសាទហ្នឹងគឺអញទៅបត់ដៃបត់ជើងមិនមែនទៅដោះຕົកសាទដែលជាប់អន្ទាក់ទេខ្ញុំគណាស្មានតាលោកតានិមន្តទៅដោះຕົកសាទក្រែងសត្វហ្នឹងវាមានគ្រោះថ្នាក់ណាអាពូចបត់ចូលអីអានេះនិចមានមើអាចប់ត្រង់ហ្នឹងហើយចប់ត្រង់ហ្នឹងហើយអាណាណាណាយាយថ្ងៃនេះពោះអាត្មាដូចជាមិនស្រួលសោះយាយផ្លុកនេះត្រីច្រើនណាស់តាអឺអាលេវអាពូចកណាលោកតាណាហើយតិចឃើញធ្លុកកបីមានត្រីច្រើនអញ្ចឹងតិចទៅយកខ្សែបាតអញយកមកធ្វើខ្សែសតូចស្ទូចមិនបានទេវើយណែអពូចហ៎ត្រីច្រើនណាធ្លុកនេះហ៎ធ្វើយ៉ាងម៉េចអាលេវហ៎ណែឯងមិនលឺលោកតាមានពុទ្ធិកាទេហ៎ថាតិចយកខ្សែបាតមកវិញធ្វើតែខ្សែស្ទូចមិនបានទេវើយណែណែណែឃ្លាហ្នឹងគឺលោកតាប្រើយើងហ៎ណែឥឡូវតិចលោកតាខ្ញាល់ណែអញដឹងហ៎តោះញ៉ាំញ៉ាំស្រាញ់អញតោះទៅយកខ្សែបាតមកមើលវាមើលវាអញថាកុំអោយយកខ្សែបាតធ្វើជាខ្សែសតូចឥឡូវវាយកទៅវិញធ្វើខ្សែសតូចមែនយេអាដៃនេះស្ដីមិនបានតំណងវ៉ៃណាអាពីរនេះហើយតិចណាទៅណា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 គោះសបុកក្រងយកពងមកធ្វើជានុយវ៉ៃប្រយ័ត្នណាហើយស៊ូចត្រីនឹងបានទេវ៉ៃប្រយ័ត្នអញសំពងក្បាលវ៉ៃអាឡាវហ៎យេអានេះលោកតាអុកសំពងអានេះអញនៅអីគេណាសំពងអីក៏សំពងទៅបាទទៅគោះពងក្រងចាយកមកធ្វើនុយដល់លឿនបាទអាឡេមើលមើលដាក់ដោតស្ទូចស្អាតមើលទុកឲ្យស្ទូចទៅអពុយហើយឃើញហើយឃើញត្រីក៏ទ្របមួយអោធំហើយឃើញអាយខ្លាញ់វត្តមិញកុំឲ្យលោកតាឃើញអានេះកុំមើលវាយ៉ាអាពីរនេះនិយាយមិនស្ដាប់ហ្មងវិញកត់ពងក្បាលអាពីរអ្នកនឹងម្ដងឲ្យដឹងដៃមើលកុំអោវាធ្លាប់អានេះមើលមើលឯងឯងហើយស្រួចបានត្រីឯងណាតិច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 យកដៃកេះអញទៅបកាត់ភ្លើងអាំងអញវាយបែកក្បាលវើយហ៎ឯងប្រយ័ត្នអើយអាឡាវលែងលែងត្រីទៅវិញតាលោកគ្រូខ្ញាល់ខ្លាំងអានេះយីហ៎ឯងពងអញគូភ័យអីភ័យម៉ាលោកគ្រូខ្ញាល់គូខ្ញាល់ណែហើយយកដៃកែមកយកដៃកែនោះមកបកកាត់ភ្លើងណាចឹងហើយយើងទឹកឲ្យស្រួលអាពីរអ្នកនេះស្ដីមិនបានមែនហ៎មិនស្ដាប់ហ៎មើលវាមើលវាអង្ត្រៃនឹងឲ្យតើតាបានមែនយីអានេះនេះបានចំជាក្មេងចង្កួតមែនម្ដងវិញណែអើយហើយតិចដាក់ចានមកប្រគេនអញណាហើយមានដឹងថ្ងៃថ្មើនឹងហួសថ្ងៃត្រង់នេះណាកុំផ្ដេសផ្ដាសវើយហើយណាបាបអញណាអពូចហ៎ម៉ាញ់មិញយើងអុំទូកមកតើថ្ងៃត្រង់នៅម្ដុំភូមិណានៅត្រង់ដើមចកែងទួយក្នុងបឹងហ្នឹងណាបាត់ចកែងតោះក្រោយហ្នឹងអញ្ចឹងយើងគិតណែត្រឡប់ទូកទៅក្រោយវិញណាអញ្ចឹងទៅដល់ក្រោមលុកចកែងហ្នឹងណាចកែងទួយហ្នឹងយើងប្រគេនថៃទៅលោកតាទៅលោកតាឆាន់ពោះត្រង់កន្លែងហ្នឹងហួសថ្ងៃត្រង់ណាតោះតែថយក្រោយទៅវិញចំកន្លែងដែលយើងអុំមកហ្នឹងអាហ្នឹងថ្ងៃកំពុងត្រង់កន្លែងនោះណាចឹងចឹងអ៊ំអ៊ំថយក្រោយហ៎ថយក្រោយវិញតិចអាពីរអ្នកនេះធ្វើឲ្យឯងស្គួតតម្រង់ហ៎មើលវាមើលវាមើលវាយកឯងមកដាក់កន្លែងថ្ងៃត្រង់មែនណាណាឲ្យតែពីរអ្នកហ្នឹងតែធ្វើផ្ដេសផ្ដាសវ៉េលើកត្រីមកប្រគេនអញណាណាប្រយ័ត្នសពងក្បាលណាណាវើយមិនបានទេណាហើយតិច
យកអំបិលអញទៅលេខទឹកធ្វើជាមកជូទឹកមកជូហើយណាយកមកឲ្យអញបានទេវើយអាបូចធ្វើទឹកជូភ្លាមអានេះអូយហើយអាបូចអាបូចយើងទុកនៅក្បែរលោកតាហ្នឹងហើយណាហើយយើងគិតឡើងលើដើមចកែងទួយនេះស្រួលមើលលោកតាលោកតាបែបបីជួយគ្នាវើយមានជាតិមានជាតិឲ្យខ្លាញ់អាឡោមកមានជាតិមែនអើយត្រីនេះឲ្យស្រស់ស្រស់ណាអពុជអាលាវហើយមើងងូតទឹកលេងសិនទៅលឺទេអាលាវអានេះអស់មកជាហៀងណានេះទឹកលោកអត់ទឹកងូណែអពុជហែងកំភៃបើអញធ្វើម៉េចហែងធ្វើតាមអញវិញទេណែអាលាវលោកតាពងពងផ្ងាមកជាហៀងជាណានេះតាណាផែនដីកលាផើយគ្នាយើងលោតទឹកផែនដីកលាផើយគ្នាយើងលោតទឹកយីយ៉ាងម៉េចអាលើវាយ៉ាងម៉េចយ៉ាងម៉េចណែអពុជឡើងមកលោកតាដោះភ្នែនដោះភ្នែនឈប់ឆានឲ្យតើមកយើងហ្មងយើងមកដល់អានេះឆ្លាតបែរអីកុំទៅទៅហើយកុំអីអត់វាបានស៊ីអីតិចទៅណែណែអពុជអពុជឯងមើលលោកតាណាពេលលោតទឹកចេញលាក់ពោលឿងអាហ្នឹងពេញទឹកហ្នឹងឯងលោកតាគេលោតទៅតែយកមកឲ្យវាឆ្កល់ស្បាននឹងបាច់កន្ទួអាវមកព្រៀតអាលេវអើលេវមើលឲ្យយកប៉ាន់តែមកឲ្យអញយេអញសឹងរៀងជ្រុលបន្តិចអាណាដល់ម៉ោងឆានហើយនៅអាអាលេវកណាលោកតាម៉ោងទឹប10កន្លះទេលោកតាអើមើលទៅហៅអពូចឲ្យជួយរៀបចំម្ហូបចង្ហាន់ឲ្យបានត្រឹមត្រូវឮទេណាលោកតាអូណាលោកតាខ្ញុំមកកណាដូចជាឆ្ងល់គ្រប់ពេលឆ្ងល់នោះឆ្ងល់ឆ្ងល់ម៉េចគ្រប់ពេលដែលលោកតានិមន្តទៅណាមកណាហ្នឹងពេលឆាន់ឬនិមន្តបិណ្ឌបាតហ្នឹងម៉េចក៏ចាំលោកតាធ្វើមាត់ជិបអូជិបអូជាងអីលោកតាអូអញមិនដឹងទេណាខ្ញុំកណាមិនដឹងទេលោកតាណែអាលេវអ្នកបួសដោយអញអញ្ចឹងគឺថាធ្វើអ្វីក៏ត្រូវតែសោតបល័យដែរព្រោះបង្ការដូចជាដើរទៅណាមកណាហ្នឹងវាក្រែងមានសត្វតូចធំស្រមោចចង្អាខ្លាដំរីឬចោឈ្មោះនានាគឺបានបល័យនេះហើយជួយការពារឬទេអូអញ្ចឹងបល័យនោះសត្វតែបកែទាំងអស់លោកតាហ៎យេណាបល័យនេះសត្វតែបកែណាមានរហូតដល់ទៅសោតបំបាំងខ្លួនមើលមិនឃើញទៀតក៏មានដែរអូអញ្ចឹងលោកតាសោតបំបាំងកាយបន្តិចមើលលោកតាមានអាណាយកមកសោតណែតែពីតាពីទេអាទៅទៅរៀបចំចង្ហាន់មកឲ្យអញកណាលោកតាណែអពូចពូចអាហាណែមកនេះអាណែជួយរៀបចំចង្ហាន់លោកតាដល់ពេលហើយអារៀបចំស្ពកនេះទៅអញកំដៅរួចហើយហើយលើកទៅណាឲ្យបេះមកតិចពីផ្លែទៅផងណែណែអពូចអាអាយចាំមើលអញធ្វើបាបលោកតាឲ្យល្អមើលម្ដងអាឲ្យផងធ្វើយ៉ាងម៉េចតែអាលេវចាំធ្វើថ្មោងរៀបអត់ទៅហើយឬរួចចាំមើលអញហើយនេះនេះលើកស្ពកនេះទៅអញរៀបអស់ហើយតែនេះនេះនេះហីហ៎អាហ៎ហូបថ្ងៃនេះស្អាតឆ្ងាញ់ហ្មងហ៎អញ្ចឹងអញលើកទៅហើយណាអឺៗៗអញលើកទៅគេលោកតាអូអូយអាលេវហើយមិនក៏លើកពកមកដាក់លើអញចឹងហ៎កណាមើលអត់ឃើញអូយលោកតាខ្ញុំកណាមើលលោកតាអត់ឃើញពុះប្រឡាក់អញអស់អូយអាប្រែតិរោកលោកតាលោកតាខ្ញុំកណាសុំកមាទោខ្ញុំមកកណាគ្មានចេតនាទេលោកតាអាឯងនេះអាឯងនេះថាគ្មានហីថាគ្មានចេតនាណាអឯង
ញ៉ាយមនុស្សប៉ុនមនុស្សហើយមើលមិនឃើញបែរជាយកស្ពកមកមកបុកអញធ្វើបែបនេះហើយឯងហើយមានបំណងយ៉ាងណាដែរហើយសំទេសំទេធ្វើអញ្ចឹងធ្វើចេញធ្វើចេញធ្វើឈប់ហើយឈប់ឲ្យឯងនៅទៀតអើយឯងនេះធ្វើចេញធ្វើចេញឯងលោកតាឈប់ខ្ញាល់ជប់ញ៉ាល់ខ្ញុំកណាកុំខ្ញាល់ខ្លាំងពេកលោកតាស្ដាប់កណាសិនលោកតាអញមិនស្ដាប់អញមិនខ្ចីស្ដាប់យើអាពូចឲ្យសើចចំអោអញហីហើយអញដេញហើយទាំងពីរក្បាលហើយឲ្យចេញអស់ហើយតាលោកតាមេត្តាស្ដាប់សិនគឺនេះគឺពិតជាកំហុសមកពីលោកតាទេលោកតាខុសពីអញកណាផនហ្នឹងហើយឲ្យថាខុសមកពីអញហើយហ៊ានឆ្លើយដាក់ថាអញខុសទៀតយើអាចចោលមកទៀតសុំទូលពុតនៃកាលោកតាពិតសុំជួយអើយពិនិត្យសាជាថ្មីអំបញ្ញនៃលោកតាសោតណាបល័យមិនបានទេអីអើយពូកែគាត់ជាសោតមេណាមួយដល់ពូកែហើយអំបញ្ញមិញនេះបានជាខ្ញុំកូនណាហ្នឹងមើលគ្មានឃើញបន្តិចសោះលោកតាយីអញសោតតែបន្តិចបន្តិចទេតាអំបញ្ញមិញនេះបន្តិចមែនលោកតាប៉ុន្តែបែបពូកែលោកតាអីបែបពូកែយ៉ាងម៉េចអាពូចបើអញមើលគ្មានឃើញអីបន្តិចផងហ្នឹងយីខុសមកពីអញសោតច្រឡំមែនដំណងវ៉ៃណាហើយក្រោយអញឈប់សូត្រអញ្ចឹងទៀតណាហ៎លើកចង្ហាន់នឹងអាចានហើយល្ងាចនេះទៅសូត្រមុនឲ្យគេឯភូមិខាងលិចនោះផងឬទេណាលោកតាយីឯងសឹងថ្ងៃតែបន្តិចប៊ីតែនឹងខោអាណាអាឡេវអពុយកូនណាលោកតាមើលរៀបចំជូនអញទៅសូត្រមន្តឬទេកូនណាអើណេះហាឡាវហើយកាន់ថងយាមឲ្យអញអញគិតស្រៀកស្បង់ក្រងចៃវណាតែណាលោកតាហឹមអើចាំស្លៀកស្បង់ទៅអីទេលោកតាឃ្លុំតែចៃវមួយទៅបានអើយពុំនាំមកលោកប៉ាអានេះឲ្យអញឃ្លុំលើចពោមួយមិនខ្ចាអត់ធ្លាកស្បងវាមិនអណុលកោតែហើយអាលេងនេះយើអាលេងហែកគុំឲ្យលោកតាមិនឃ្លុំតែចេញវោអត់ធ្លាកស្បងមិនចេញណាគេសោកស្លាប់អើយហែកដឹងហ៎មានណាឃើញឲ្យតែលោកតាសោតបល័យព្រឹកអាងាចព្រឹកអាងាចដូចមិញចឹងនោះអូអើបើមានណាឃើញបាទជាមែនណាឃើញលហើយខ្ជិលធ្លាកស្បងណានាំមកច្រើននាំលំបាកស្ពីងសពងឃ្លុំមកចពោទៅបានណាចាំអញសូត្របល័យព្រឹកមាញ់ទៅគ្មានណាមើលឃើញកំបាំងចិត្តទៅហើយតែលោកតាសាក់បន្តិចមើលលោកតាអើអពូចចាំសាក់អីបើអញបកែទៅហើយនោះអើអើចាំបាច់ថាអើអពូចឯងមិនបានឃើញផ្ទាល់ដូចអញទេកាលពីព្រឹកមាញ់ហ៎អូអញយល់ហ่า
บ้านอ้ายนึงยลภเนกตมออ้ายเคยภเนกจบัดตมออ้ายน่ะให้ทองมาอ้ายให้อเลื้อไปจำกอดให้อาโปจบ่ไตเตียดอ้ายទៅទទួលអញឬទេណាលោកតាអញទៅអាយណាយ៉ាណែអញសោកស្ដាយតែលោកតានេះមុនមកវិញគ្មានបានសោតបល័យអីតិចតែអើយណែអពុយអញតាមតាអញណោះអញចាំមើលអញធ្វើបាបលោកតាឲ្យតលតែទ្រមខ្លួនហ្មងអាហើយអញរត់ឈប់នៅវត្តហ្មងអញចាំមើលអីណែអាឡាវលោកតានេះមុនមកវិញហើយតាអានេះវោហើយអានេះពេលនេះយើងណែណែហើយមើលមុនគល់ពេញពោះមកគល់មកពោះគល់ពេញពោះអឺមិនអាចយើងគិតរត់ទៅយ៉ាងម៉េចអាឡាវអាហ៎ចូលរត់ឈួតអីអាស្រាច់តែអញអញចាំមើលអញដោះស្រាយហើយកុំភ័យលោកតាអីក៏បញ្ញាប់មុនមកម៉េះមានផ្លេចអីហើយលោកតាយេអាយ៉ាអាឡាវអាឡាវកណាហើយហេតុបោកព្រះអញអាបាយក្បឿងហើយត្រូវតែបាយក្បាលហើយលោកតាមកឯងថ្ងៃនេះវាអត់តទៅបានហើយធ្វើឲ្យអញក្តៅហ្នឹងថ្ងៃនេះអញមុខជាបាក់ដល់ដល់ទៀតអញថ្ងៃឯងខ្លាចឯងអត់បានហើយរឿងអីលោកតាយបានជាខ្ញាល់វិលដូចកង្ហិលត្រូវខ្យល់ខ្លាំងអីរឿងអីលោកតាយបានជាខ្ញាល់វិលដូចកង្ហិលត្រូវខ្យល់ខ្លាំងឬមួយវិលមុខប្រុសឆ្នាំខ្លាំងប្រុងឆេះដូចសាំងពេលអីឡូវអើកុំនិយាយច្រើនអើយយងខ្នងអញនឹងសំពងឯងឲ្យត្រូវកុំនិយាយច្រើនអាយងក្នុងអញនឹងសំពងឯងឲ្យត្រូវចូលឯងអោនក្បាលពេលឥឡូវអញត្រូវទៅវិញឲ្យបាយក្បាលរឿងអីលោកតាខ្ញាល់អញ្ចឹងរឿងរ៉ាវអស់នឹងសូមដំណាលអញ្ចឹងរឿងរ៉ាវអស់នឹងសូមដំណាលមុនកើតទោសស័ង្ខសូមកុំអាលក្តៅរលរៀលដាលដោយអត់ហេតុអញទាំងពីរដូចតែគ្នាអាចោឈាមទាពោពួកប្រែតើអញព្រឺបោកប្រាំងបង្កហេតុឃើញច្បាំងកលែតជាច្រើនសែអើចុះខ្ញុំបកោណាបង្កហេតុឃើញច្បាំងកលែតនោះយ៉ាងណាបានជាខ្ញាល់ខ្លាំងតាំងវិចារប៉ុនប៉ងបហាអ្នកទាំងពីរអញមានដឹងទេច្បាប់លោកសង្ឃត្រូវស្លៀកបង់ចង់ពេញទីចង់ថាត្រូវស្លៀកស្បង់ចង់ពេញទីត្រូវមានសាដាំដល់ទៅពីតាមបវេនីទៅសំស្របអើបើមិនស្លៀកស្បង់ខុសយ៉ាងណាម្តេចក៏លោកតាមិនឆ្លើយតបខ្ញុំបកោណាពលមិនស្របក្រែងខុងទំលាប់នៃឯសាសនាអញដឹងខុសដែរតែឬពាកថាមិនចាំស្លៀកទេលោកតាបើសោតបល័យទៅកាលណាគឺគ្មានណានាមើលឃើញឡើយអានោះគឺរឿងពិតនៃអត្តនឹងជជែកខ្ញុំឃើញនឹងភ្នែកម្ដងរួចហើយលោកតាសោតធំមាត់ខ្វាយខ្វាយខ្ញុំនៅបង្កាយអត់ឃើញអីសោះឥឡូវមិនដេចក៏យាយនឹងតាគឺបើកនេត្រាឃើញទាំងអស់ខ្លះហូខ្លះតើចអត់ចន្លោះខ្លះបាទនំដីមកដាំងអញគិតមើលអាឡេវវាសំដែរទេអាយគិតមើលដែលគេគ្រប់គ្នាឃើញអញវាសំទេអាឡេវហើយមនុស្សអស់នោះសិតតែចាស់ចាស់ដូចអញអាយត្រូវតែបែកក្បាលហើយវាសំទេអាខ្លះគេលបគប់ដំដីមកអញដឹងខ្លួនមើលវាសំទេត្រូវតែបែកក្បាលហើយអញខឹងណាស់ឯងបោកប្រាស់អញឲ្យអញនឹងខ្មាស់ឧបាសិកាពេញផ្ទះហើយគិតមើលអាឡេវហ៎អាយគិតមើលតើឯងឲ្យអញនឹងយកមុខទៅទុកអីក្រោយឬយ៉ាងម៉េចអាឡេវ
អូយចុះលោកតានិមន្តតាមផ្លូវណាបានជាសោតបល័យហើយនៅតែគេមើលឃើញអញទៅតាមក្រោយផ្ទះអញហ្នឹងឯងស្លាប់អូយលោកតាយ៉ាងម៉េចបានជានិមន្តតាមហ្នឹងវាថៃអបអើយគឺលោកតានិមន្តកាន់ណែកាត់ក្រោមដើមស្ពឺហ្នឹងហើយផ្ទះខ្ញុំហ្នឹងមានដើមស្ពឺលោកតានិមន្តកាត់ក្រោមដើមស្ពឺអើក្រោមដើមស្ពឺហ្នឹងហើយអូកណាសាច់ត្បងឲ្យលោកតាអូមុនក្រោមដើមស្ពឺអញ្ចឹងសាបបល័យអស់ហើយលោកតាអើយលោកតាអូក្រោមដើមស្ពឺសាបណាណាអារឿងដើមស្ពឺហ្នឹងគេអត់ឲ្យមុនក្រោមហ្នឹងទេលោកតាអ្នកចេះរបៀនមុនអាគុំគៀតថាយ៉ាងណាក៏ដោយក៏គេមិនហ៊ានណែដើរក្រោមដើមស្ពឺហ្នឹងដែរប្រហែលអញ្ចឹងមែនហើយប្រហែលមែនអីលោកតាគឺសាបត្មងហ្នឹងណាមែនសាបបល័យសាបបល័យអស់ខូចអស់ហាបើចឹងវាមិនប្រាប់អញពីមុនអាដែងនេះវិញអាចោលគេដោតធ្វើអញខ្មាស់គេតោះទៅរកសម្រាប់ចុះហើយអពុយអើអពុយអ្ហាអើយខោកឡើងអានេះភ្លឺហើយហៅអត់ដេកតិចណាអពុយយីអានេះដេកទៅមុខដល់អីវៃអយីភ្លឺមែនញ៉េះអាឡែវអូយហែងមើលទៅប្រកាត់ភ្លើងដាំប្របជំនួសអញផងម៉ាអើមិនអីទេប៉ុន្តែហែងក៏ឡើងហ្នឹងប្រយ័ត្នណាប្រយ័ត្នលោកតាមកឃើញយ៉ាលោកតាឃើញអីក៏ឃើញដែរអញតែពីថ្ងៃនេះទៀតសុំលោកតាឈប់នៅវត្តគិតតែជួយអុកស៊ីម៉ែឪជំនួសដៃជំនួសជើងម្ដងនេះយីមែនណាបុយអើហើយលេងនៅមែនមែនណាណែបើម៉ែគាត់ផ្ដាំមកថាគាត់លំបាក់លំបិនណាស់ឥឡូវអូយពិបាកម៉ែឯងនឹងផ្ដាំអញ្ចឹងអើណែកុំមាត់លើពេកហើយលោកតាមួនមកពីព្រះវិហារវិញណាអើលេវអលេវកណាលោកតាណាមើលឲ្យអពុជវាដាំបបោហើយហើយចោះមកដីអញប្រាប់លើទេលោកតាមានការអីហើយលោកតាសូមមានពុទ្ធការមកលោកតាមើលបោជ្រះបោចស្មៅសម្អិតសម្អាងឃ្លាវត្តហ្នឹងឲ្យបានល្អផងលើទេណាថ្ងៃនេះអញត្រូវទៅធ្វើសមាធិអូលោកតាតើសមាធិហ្នឹងគឺធ្វើយ៉ាងម៉េចទៅលោកតាសមាធិនឹងគេធ្វើខ្លួននឹងឲ្យស្ងប់រងប់គេតាំងធរនៅកន្លែងត្រង់ស្ងាត់ស្ងាត់ហ្នឹងណាហេចុះមិនចាំរកកន្លែងឲ្យស្ងាត់អញ្ចឹងលោកតាអើគេរងប់ផ្លូវចិត្តដុតកំឡោចណែសម្ងួតគេលេះណាណាថ្ងៃនេះឯងជូនអញទៅណែព្រៃបរិវាសណាមកវត្តដើម្បីអញរកកន្លែងស្ងាត់ហ្នឹងតាំងសមាធិធរលើទេកណាលោកតាអើតោះទៅរៀបចំជាគូជាហាន់វ៉ាន់ជន់ទៅអញធ្វើផុតតែចេញរួចចេញដំណើរទៅភ្លាមហ្នឹងតែបាទកណាលោកតាឥឡូវដល់ព្រៃបរិវាសហើយអាយជួយមើលអញតើមានកន្លែងណាស្ងាត់ដើម្បីអញដុតកំឡោចសម្ងួតកិលេសណាឡេវណាអេខ្ញុំកូនអាត្រេកអងខ្លាំងអស់ចាបានជូតណាលោកតានិមន្តកាត់អើយព្រៃខ្ញុំក៏ណាអាយត្រេកអងខ្លាំងអស់ចាអើយបានជូតលោកតានិមន្តកាត់ព្រៃរកកន្លែងអាយទាំងថងល្អប្រពៃលោកតាកំភៃខ្ញុំចាត់ណែចែកអេអលេវ៉ៃចូលអញមើលឲ្យច្បាស់
ព្រៃណាអើយក្រាស់ក្រាស់រៀបចំកាន់អើឡើងព្រៃណាយកចំណែអើយអញឲ្យថ្នាក់ធំតែម្នាក់ឯងខ្លាចក្រែងរំខានខូចបងអើយអស់นี่นี่นี่ลูกตากลายนี่กุมมาใส่ปีนี่สงัดนะลูกตาลูกตาลูนโจลลูนโจขนงนุ๊กเขามีอันนาเคยนี่หอยจิตตีสงบสงัดตีพองลูกตาขนงกุมมาใส่อะยะเลยมันกาติดดังฮะปลุกปลาจราอย่างนี้ไว้เอ๋ลูกตาปลานี่ฮะเดี๋ยวช่วยเอาลูกตานึงตุบคลุนบานหนึ่งนัวละอมันกำรากชับโรคทอเคยนะลูกตาแม่น่ะก็น่ะจังอันตรอมลูนโจลเตอร์ไอ้อ่ะโอ้ยโอ้ยโอ้ยยี่ปลานี่เว็บหมอเตะมกเตะกร้อยไอ้มั้งยี่มาตรำนังบานไอ้อ่ะอะเลวไอ้ไม่อ่ะลูกตาโจลเลยเฉียวติ๊กเทียดเฉลยเทียดอ่ะก็น่ะอะเลวไอ้ต้องเอาช่ายไปอันติ๊กนะกำนั่งลุยเมื่ออันหรือเด้យ៉ាលោកគ្រូអកអីធ្វើសមាធិដុតសង្ហួតកលេសមិនអីទេទុកឲ្យលោកតាសមាធិបន្តិចសិនយោចាំបន្តិចទៀតខ្ញុំយកភ្លើងទៅដុតព្រៃអសីនឹងម្ដងឲ្យលោកតាអកអីនឹងឆាប់ស្ងួតកលេសទៅរកភ្លើងសិនអូអាយណាគេដុតគប់អីចោលនេះចេះអាយ៉ាអូអូយេអរអញអស់ងាប់ប្រទាំងឈើងាប់រួចអស់ប្រទាំងឈើងាប់ត្មងយេបានភ្លើងគិតទៅរកសម្រាមអីបំពក់ដុតអូចេញដាតក្បែរគុំអាស័យដែលលោកតាកំពុងសំណាក់ធរចាំមើលលោកតាច្រឡោតតតងយ៉ាងណាទេអូយ៉ាអូចិនអាយ៉ាយ៉ាអូចិនកាលេដៃយីយីបងតបងតលើងលើងលើងឆេះលើងឆេះជួយផងជួយផងយើងអញចេញតាមណាចេះអូយបើសត្វតែបលាយ៉ាងនេះជួយផងអាលើងអាលើងជួយផងអាលើងភ្លើងឆេះភ្លើងឆេះភ្លើងឆេះអូយឆេះអញស្លាប់ហើយអាលើងអើយអាលើងជួយផងអាលើងជួយផងតាលូនចេញឆាប់អូយអូយតាលូនមកលូនមកតាអូយចេញតាមណាអាលើងបើសត្វតែបលាយ៉ាងនេះអាលើងលូនចេញមកលោកតាណែណែណែលោកតាអឺលោកតាចូលមិនកុំចូលរួចទៅមកវិញមកមករួចកាលចូលអញមានភ័យណាស់ឥឡូវភ្លើងឆេះដល់ថ្នាក់ដឹងទៅហើយឯងជួយអញផងលើជួយផងឆេះខ្លាំងណាស់លោកតាឲ្យខ្ញុំកណាជួយយ៉ាងម៉េចជួយផងជួយផងលើមានតែវត្តយកកបិតមកឆ្កាបលាចេញទេអាលើអាលើបាយទៅវត្តទំរំតែឯងមកវិញវាងាប់អញទៅហើយអាលើជួយអញអញ្ចឹងលោកតាប្រឹងលូនមកភ្លើងឆេះដល់ឥឡូវហើយលូនមកលោកតាលូនលូនភ្លាមមកលោកតាអាលើអាលើអលើអញខ្មិចភ្នែករលទៅមុខហើយណាហើយជួយទាញដៃអញផងអលើអាយយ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 អូអាយរត់អលេហត់ដល់ផុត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 ហើយកាផុតហើយលោកតាអូយមើលស្បង់មើលចពតហើយអស់លេងហើយដាច់អស់ហើយអញហើយអញចេញឈាមច្រើនកន្លែងណាលេអូយអលេហើយលេលោកតាអីលោកតាហេតុតែចង់រួចចាក់កលេសអោអលេវអាយអេងពីងខ្លាយជាផេងក្នុងអាគៀងអ
ơi vô bên cái là nhí sạch anh ơi tích tí phụng bọn ơi lá cả sầm ngụt đốt cầm đau nã lục ca ai ai ngụt ọc hai nâu na lục ta hay ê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  chất anh ngủ mai bình bà đà khăn anh chuối kia bà hay ơi anh chữ nặng ơi chỗ vật lăng ơi rõ hăng tự vật nâng ơi nhanh lúc ta lời ai cũng như khăng phê là bỏ sao mày nó sờ sài con lục ta nhom con na đôi chân ngon anh được bọn với nhau lục ta nhom con na đôi chân ngon bật xoay rót thò mặt đó lủng ba chăng mấy cái lục ta prăng prăng anh mấy lục ta nè lều ai không may nào mình toàn vô lòng pi chìm rơi nơi chỉ vật cả khát khom đôi như anh như thế cứ miên bật na chọn láng than su than này pi na anh lều lục ta chứ than su đang nồi na đâu lục ta anh miên pleu tụt tam na đấy lục ta than su anh lều nơi chừng ai na hả hơi pleu tụt than su lục ba chieng ca sầm nạ thò đôi anh đi mở rồi đong tới tiệt thì bà lục ba chăng mấy câu lục ta chăng ở này môn tâu chăng pleu về lục ba men tại bà đo than su hơi về bàn sóc bàn sập bài cứ miên tụt lục ba thế anh lều này này sập ngay đại anh không prang nè cứ chọn ở bán được than su chẳng rua tầm đó nà lệ ô lục tá chọn niệm môn được than su chẳng rua nè lục tá nè niệm môn được cất chia ba được bùi chia sạch bài sân lục tá à ta lệ dựng sơn sạch ta ai chẳng nên môn tụt than su từng rùa, mình ai đây, xong kết rọc, lẹ một liệp mộc, liệp đai, ao về miền bồ khiếu, khai khôn phơi chụp ăn, hỏi nom được rùa ấy tụt than su, ao được ta scol plau than su mà đong, ya, được ta, ngơ bị bực ta, có bông thoa anh cung phe hảo, xong kết bằng hào bằng uý. Sân
ញុំជាព្រះអិនឯណាលោកគ្រូអកអីយើងជាព្រះអិនត្រាធិរាជបានជ្រាបថាលោកគ្រូអកអីចង់ទៅឋានសួគ៌ទាំងរស់មានទេយីសម្ដេចសកៈទេវរាជឬអើពិតហើយយើងជាសកៈទេវរាជអូតែបានបើកទិព្វចក្រឃើញចាអើលោកគ្រូចង់ទៅឋានសួគ៌ឥឡូវរៀបចំខ្លួនទៅយើងជាព្រះអិនមកនាំយកទៅតាមការបន់ស្រន់របស់លោកគ្រូហើយយីព្រះអិនមែនឬបើលោកគ្រូមិនជឿទេនោះសូមងាកមើលតាមមកអួយយើងនឹងលោកដៃពណ៌ខៀវរបស់យើងឲ្យលោកគ្រូឃើញមិនឃើញទេឃើញហើយឃើញហើយឃើញហើយសកទេវរាជឃើញហើយអាត្មាសូមអរព្រះគុណនិងសូមចម្រើនពរថ្វាយថ្វាយប្រពរដល់ពងខ្ពស់សម្ដេចសកវិរិទ្ធដែលមានប្រតិយសន្តោសយកអាសាអាត្មាឲ្យឡើងទៅដល់ឋានសួគ៌យ៉ាងនេះណែវើយលោកតាត្រូវប្រញាប់រៀបខ្លួនឲ្យឆាប់កុំយូរអើយណែវើយលោកតាត្រូវតែប្រញាប់ចុះរៀបខ្លួនឲ្យឆាប់កុំយូរយាយើងបានរៀបចំពេលវេលាទៀមទាឲ្យឆាប់ចូលកុំយូរហូកាតែតែលោកចាស់ធំសិនសូមសួរព្រះអង្គឲ្យពឹងស្ដាទេទេលោកម្ចាស់សូមឈប់សិនសូមសួរឲ្យប្រអិនឲ្យពឹស្ដាតើទៅឋានសួគ៌តាមផ្លូវណាសូមទៀនវិជ្ជាឲ្យដឹងផងអផ្លូវឡើងឋានសួគ៌សែនមហាយ៉ាប់ដូចតាជ្រាបត្រាប់យ៉ាប់កន់ណាអើឡងឡើងឋានសួគ៌សែនមហាយ៉ាប់ឲ្យជឿដូចតាជ្រាបត្រាប់យ៉ាប់មកកន់ឡងមានខ្យល់វិជ្ជាវិទ្យមកប៉ុនអើបងខ្ញុំមាននរណាឆ្លងបានផុតអើឡើយបើផ្លូវលោកបាក់យ៉ាប់មកចាតើទៅបែបណាសូមលោកឆ្លើយបើផ្លូវលំបាកយ៉ាប់អស់ចាតើទៅបែបណាសុំលោកឆ្លើយដើម្បីឆ្លងផុតដល់កង់ត្រើយបែបណាក៏ដោយអាត្មាស៊ូទ្រាំណែលោកគ្រូអកអីកូនណាឆ្លើយសិនបើទៅបែបនេះមិនបានទេព្រោះត្រូវខ្យល់កម្មវិជ្ជាវិទ្យាបក់បោកមុខជាខ្សែជីវ៉ាមិនថាចុះទៅបែបណាទៅឆ្លងផុតលោកម្ចាស់ពិតហើយលោកទៅឋានសួគ៌គឺលំបាកណាស់ដោយចាស់ចាស់គាត់ថាលំបាកដោយផ្លូវទៅឋានសួគ៌នោះគឺពិតដូចមែនតែដើម្បីឆ្លងផុតចលកម្មវិជ្ជាវិទ្យាលោកតាត្រូវទៅរកបាវមួយហើយចូលក្នុងបាវយើងចងមាត់បាវឲ្យជិតទើបទៅរួចបានណាមែនបើធ្វើបែបនេះស្រួលមែនប្រគុណម្ចាស់ណាឥឡូវអាត្មាចូលក្នុងបាវហើយសូមប្រគុណម្ចាស់សកទេវរាជនាំទៅចុះយើងនាំទៅសូមឯងប្រយ័ត្នលោកតាប្រយ័ត្នណាទៅហើយអូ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 យអីក៏ឈឺម្នេះសម្ដេចព្រះអន្ត្រាធិរាជមិនក៏ឈឺម្នេះសកទេវរាជលោឋានសួគ៌លំបាកយ៉ាងនេះហើយណាអូយអូយផ្លូវអីក៏រដែលប្រដប់ឡើងចុះឡើងចុះបែបនេះលោកត្រាំទៅត្រាំទៅចិត្តដល់ហើយព្រះអន្ត្រាធិរាជផ្លូវនេះមិនក៏ធំក្លិនស្អុយលាមកម្ល៉េះលោកណែមកពីមិនទាន់ឆ្លងផុតឋានមនុស្សលោកណាអាយូអូយអូយលោកអើយលោកបាច់មុខបាច់មាត់អស់ហើយអូយលោកអើយមកមកមកមិនដឹងជាប់អីទេលោកអើយអូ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 យណាលោកគ្រូអត់អីមកដល់ខ្យល់កម្មវិជ្ជាវិទ្យាហើយត្រូវខិតខំត្រមមិនតិចទេចម្រើនពរអូយចម្រើនពរអូយអូយជឿណាលោកអើយលោកមកដល់ខ្សែតា
กิดหยกลูกตาชัวโนดำขนอก็ใบถูกจุกนิสันเนอลูกครูอักไอสมระโนตินิสันจอจำยืงตีเรียบจำจบไปจีรวยสำยืงมาโยกวิ่งนะจำรานพอต้องเอาชาบันไตลงสกัดเตมีเลยตุกอ้อยลูกครูนกน้องบ่าวก็ไปตุงจุกนี่สันยมกิดโจลบซาสันอีนี่จะน้าด่านึกด้วยอ่ะโป้ยไหมอ่ะโป้ยเอออ่ะโป้ยไอ้อ่ะโป้ยอ่ะโป้ยอ่ะเออโอ้ยอะไรวะอ่าเอ้ยเตน้าวะเอ้อันทาโรติงตายสกอร์รูปเกลูกตาวะโอ้ยจ้าไอ้ตังไปชบโนวัดมาไอ้หัวซีไอ้ได้ไว้นั่งหายแล้วเอ้ยขี้เนี่ยไปหยับนะสอบทั้งไงนึงไม้ขี้เนี่ยเอาอยู่ลวกโนกับเป็ดกับปกนั่งแซ่โอ้ฮ่าดิมันยุ่งเลยจ้าอันไอรกสีนับตาตั้งแต่ไปอันไปไอ้หมกแม่อันไอรกสีนับตาลูกมวนใส่จุกบรรลัยบังกาจะจำอาธมาแต่รอทั้งไงคืออ๋อจำในอันวิ่งแซนจำไปจังเฟอร์โดยอันคือดอกในบัดรำนู่ตีดเคยตักใส่รอทั้งไงอันปลุยคลังออกจังไอ้อะไรวะบ้านะเบ้ออาอะไรเอ้ยอาสำลันไอ้ก็โดยอันปีกายาอาอะไรเอ้ยอาสำลันไอ้ก็โดยอันปีกายาปรุงยืนเจียนยังตรายจำกาศักษาเรียนสนตรำมวยเจ้าอันไอ้กรงกิดกุมนิดติดเซนติดดาบซองเปรกตามนำเรสมบัติทนเทียนปลุกเมียนจำแนยังแจงโรคสีโดยโดยคณีก็เหมือนไอ้รอรอไปจังหน้าปูดไอ้ยังพองตัวหน้านั่งจ่ออันกิดทัดเด็กติงจุกเกมวยติงจุกติงจุกฮะอ้าวยอมกับลุ่นโอ้จังสัวละมาตามอันมาแต่น่ะอันเคยจุกเกมวยทอดนาอู้ยะต่อตามอันเติ้ลก็เติ้ลมาชื่อนาลูกเอ้ยรู้จบปันนั่งเตือนนาก็ยุ่งนะโอ้ยไอ้ยอปุ้ยฮะไอ้มือชุกเนี่ยไอ้เป็นจัดเลยชุกนี่ทมแม่นะโอ้ยเกย์กัดสมติงกีตึกกับลุ้ยมาเนี่ยฮะสมติงกีจะตึกกับลุ้ยสมเลยนาโดยอาปุ้ยยี่ชุกยังไม่ไอ้แค่อาปุ้ยมาล้างทานสู้ก็ได้นะปุ้ยฮะไอ้โรซีกับชุกล้วงน่ะไอ้โรซีกับชุกจังน่ะกุมพลิกอาสาติอยู่ประเกณฑ์ลูกตาพ้องอ่ะเออมันไอ้เตะเอ้ยเตะดอกน่ะก็อันมันพลิกอยู่ครูได้อ่ะฮะลื้อโดยสมเลงอ่ะเลวได้เจ้าเลวเวะมาล้างทานซูปิงกาให้ทานซูมีนจำชุกลูกเฮ้ยทานซูโดยทานนึกโลกได้ต้าไว้ยี่โดยจิพลายน่าไว้น่ะโป้ยอ่ะอันไปยามติ๊กนะอันเตาสันนะนะไงขอสัมจูบคนนี้ไว้อ่ะไอ้เด้อเอาเร็วเอาเร็วไอ้มาล้างทานสู้ได้ไอ้เอาเร็วเร็วเอาเร็วอี้โอ้ยมีนสำเร็จน่าแกห้าวอ่ะฮะอะไรอ่ะเออปุ้ยไอ้มาล้างทานสู้ได้ไอ้ดูสำเร็จลูกคู่เยอะไงนี่มาเจ้าลูกหน่อยนะไม่ก็ขนมปังเลยนี่โอ้ดูแต่สมเลยเลยขนมปังอันนี้อุ้ย
យ៉ាងមិនបានជាលោកគ្រូតែនៅក្នុងបាវចឹងអញទៅឋានសួគ៌យីអាពូចជួយដាក់លោកតាផងអានេះទៅឋានសួគ៌យ៉ាងម៉េចអាបានជុំមកតើនៅលើដើមខ្នងទៅវិញមើលណាស់ណាស់ជួយគ្នាលោកតាមិនកោះមនុស្សក្នុងបាវនេះទៅវិញអើយលោកតាឆាន់ស្លាយក៏ច្រើនម៉េងអូយស្ដោះទឹកមកដល់ប្រឡាក់អស់លីងបាច់ហៅមុខហៅមាត់អស់ហើយលោកគ្រូអញទៅឋានសួគ៌ហើយមានទឹកមាត់ទៅណាសុទ្ធតែឈាមនេះហួចអាម៉េចបានសុទ្ធតែឈាមអញ្ចឹងហើយលោកតាអើផ្លូវឋានសួគ៌វាលំបាកណាស់ប្អូនស្លាប់ហើយលោកតាអូយស្លាប់មែនហ្នឹងផ្លូវឋានសួគ៌ណាមនុស្សក្បែរធុងជោកទៅវិញអញ្ចឹងលោកតាអើប៉ិននាំអញមកអាលេយោប៉ិននាំស្អីប៉ិននាំយ៉ាងម៉េចបើសុទ្ធតែឈាមចឹងលោកតាឈឺខ្លាំងណាស់ហើយលោកតាអើឈឺណាស់ឈឺអើអើយប៉ិននឹងថាប៉ះនឹងខ្យល់កម្មវិជ្ជាណាអាលេអពុយងាប់ហើយស្លាប់ហើយលោកតាអុយអុយតែយ៉ាងនេះយ៉ាងនេះណាអាលេបើឲ្យជួយរកអាទិសគោមកដឹកលោកតាទៅវត្តផងមើលមកមកអីទុះទៀនទីម៉ានេះអើយុបណាយតោះអញក៏បញ្ញាប់ដែរយុបនឹងណាអាចាំអញនាំទៅហើយទៅមុនទៀតណាអើមកទៅ